និយាយបកស្រាយជាមួយនឹងឌួងកេតារាសីតួលេខហ្នឹងចុះណាបាននិយាយថាតួលេខតួអាយុចៅទាំងអស់គ្នាឆ្នាំទាំង12ចូលមកមើលរាសីទាំងអស់គ្នាមិនដេចាសុខសប្បាយអត់ទៅញ៉ាំបាយញ៉ាំទឹកនៅចៅសួរចៅធ្វើដូចយាយនឹងញ៉ាំហើយចឹងនៅយាយក៏នៅឯចៅអើយយាយទៅមកហើយការងារចៅតែពេលចឹងលើជ័យឆ្លៀតឡាយតិចសិនណាព្រោះដល់ម៉ោងឡាយចង់លើម៉ោងឡាយហ្នឹងអញ្ចឹងយាយឡាយហើយបន្តមកយាយធ្វើការងារយាយបន្តទៀតមើលចៅចៅចង់ដឹងរាសីខ្លួនឯងក្នុងខែ12តាមតួលេខហ៎អឺម្សិលមួយថ្ងៃយាយដោះប្រស្នាជាមួយនឹងអឺសិលឹកឌីថារ៉តជាមួយនឹងទេវតាចង់ប្រាប់អ្វីដល់ចៅនៅក្នុងចក្រវាល2023ខែ2អញ្ចឹងណាអញ្ចឹងការបកស្រាយតួលេខនិងរឹសតួលេខណាមួយនៃក្នុងអឺតារានិកោឬក៏ប្រស្នាសិលឹកឌីអឺផ្សេងព្រោះអីដូចថាក្នុងទាំងអស់ហ្នឹងគឺយាយធ្វើតែកង3ថារ៉តទេអញ្ចឹងចៅទាំងអស់គ្នាទូទាំងសកលលោកអាចប្រាថ្នាទៅឋានតួលេខដែលចៅឆ្លាញ់ហើយយើងរឹសមើលឲ្យការបកស្រាយរបស់យាយទៅតាមលេខនីមួយៗណាតើត្រូវនឹងអ្វីដែលចៅស្ថិតនៅក្នុងស្ថានភាពទាំងអស់ហ្នឹងបានប្រមាណភាគរយអញ្ចឹងទៅអាស្រ័យលើអ្វីដែលចៅជួបនៅក្នុងស្ថានភាពបច្ចុប្បន្នហើយអ្វីដែលយាយលើកមកជំរាបជូនក្នុងថ្ងៃនេះគឺយាយមើលនៅឌួងចតារិស័យនៃតួលេខតាមឆ្នាំទាំង12បានតែឆ្នាំមនុស្សយើងឆ្នាំកំណើតដូចគ្នាប៉ុន្តែរាសីអត់អាចដូចគ្នាទេដោយសារខុសជួខុសអាយុខុសចៅស្រីចៅប្រុសគឺខុសគ្នាណាចាណាអញ្ចឹងអឺតួលេខក៏រត់តែសំខាន់សម្រាប់ឌួងចតារាសីរត់តែសំខាន់ណាចាណាចាហើយសម្រាប់យាយធ្វើតារានិកោឬក៏សួរសំណួរទៅចក្រវាលទៅទេវតាទៅចក្រវាលអីហ្នឹងហ្នឹងគឺយាយធ្វើទៅតាមអឺបកស្រាយទៅតាមថារត់តាមសិលឹកបៀថារត់ដូចគ្នាអញ្ចឹងណាចៅចាហើយអឺយាយសូមជម្រាបជូនសួរដល់កូនចៅម្ដងទៀតហើយយាយបញ្ជាក់ហើយបញ្ជាក់ទៀតណាសម្រាប់ Channel YouTube មិនមែនជារបស់លោកយាយទេចា៎ហើយរាល់ថ្ងៃនេះយាយក្នុង YouTube ហ្នឹងគឺច្រើន Channel ណាតែចៅចៅដែលគាត់រស់ YouTube ទេគាត់យកយាយទៅដាក់ណាហើយអញ្ចឹងក៏សូមអធិស្ស្រ័យដល់កូនចៅឬក៏មនុស្សមួយចំនួនដែលគាត់មានការយល់ច្រឡំហើយបាយចាំមកយាយចា៎ភាសាដែលមិនអាចជិះការប៉ិតទេណាយាយមានតែភេកមួយដែល Live ផ្ទាល់គឺអត់ដែលយកបច្ច័យទេចា live តតឲ្យមានកឹកលួយកឹកតនិបកឹកបច្ច័យអីទេអ្នកដែលមកជួបយាយមើលនៅផ្ទះយាយយាយទទួលមួយថ្ងៃតែ3អ្នកទេមើលផ្ទាល់ណាមើលបៀថារតមើលជុកជីតារីសេផ្ទាល់យាយអត់មានពេលទទួលទេណាចាអញ្ចឹងក៏អធិស្ស្រ័យមនុស្សមួយចំនួនដែលមិនស្គាល់យាយសូមកុំប្រមាថណាចាណាហើយយាយអត់សុំអីទេសុំឲ្យមើលរីសេខ្លួនឯងទៅមុននឹងចូលមកប្រមាថយាយតាមដានរីសេឲ្យបានដូច4វីដេអូសិនទៅណាតាមដានខ្លួនឯងតាមដានប្រពន្ធកូនតាមដានជីវិតខ្លួនឯងសិនមនុស្សអ្នកណាក៏គេចេះធ្វើល្អមនុស្សអ្នកណាក៏គេចេះសាងសេចក្តីល្អឲ្យខ្លួនគេដែរមិនមែនគេសាងរឿងអាក្រក់សាងគេឈ្មោះអាក្រក់ឲ្យខ្លួនគេទេយល់ទេចាអញ្ចឹងអ្នកដែលចេញមកនិយាយប្រតិកម្មធ្ងន់ធ្ងរទៅលើយាយសិតតគ្រូចេះគ្រូចោះគ្រូបកភាពវឹកវរហ្នឹងយាយដឹងថាចៅឯងមើលរបៀបម៉េចទេថាយាយថាវឹកវរដាក់យាយហ៎អានេះយាយចង់ជំរាបជូនអញ្ចឹងចាសម្រាប់យាយយាយមើលតារាសីទេយាយមើលតែឆ្នាំខែទេមើលទៅតួលេខអាយុកាលពេលវេលាខ្លួនឯងមើលទៅបើមើលទៅមិនត្រូវមិនបាច់មើលទៀតទេហើយបើមើលទៅត្រូវជាប់ចិត្តមើលទៀតទៅណាហើយយាយក៏មិនដែលទៅអួតខ្លួនថាយាយនេះវាប្រកែអស្ចារ្យវាខ្លាំងអស្ចារ្យដូចទេវតាធ្លាក់ពីលើមេឃអីអត់ទេព្រោះយាយក៏មនុស្សធម្មតាដូចតែចៅឯងអញ្ចឹងតែគាត់ថាយាយជាគ្រូយាយចេះបើយាយមិនចេះមិនមែនមកអង្គុយមើលឡាយមើលរាសីអីចៅឯងគ្រប់គ្នាបានទេហើយក៏មិនមែនទទួលកូនចៅមកមើលដល់ផ្ទះបានដែរចាមើលក្រេឌីតមើលកឡូគ្រូគេផងមុននឹងមករិះគន់មុននឹងមកនិយាយហើយយាយក៏មិនដែលមានព័ត៌មានចុះតាមប្រព័ន្ធសូសមីឌារឿងអាស្រូវអីគឺអត់មានទេអញ្ចឹងចៅទាំងអស់គ្នាអ្នកដែលមើលតាមបណ្ដាញ YouTube បើមិនស្គាល់យាយច្បាស់ចៅឯងចូលមកមើលយាយនៅក្នុង Page សិនណាចាគ្រូចៅឯងជេអួរទាំងអស់ចាអួរ
យកដឹងថាចៅឯងគិតអីឯងបើតែគ្រាន់តែនិយាយប្រាប់ថាមិនបាច់អួតទេពួកមនុស្សខុសគ្នាដូចយើងនិយាយចឹងមនុស្សមានហេតុផលខុសគ្នាមានចំណេះចំណាញខុសគ្នាមានចំណេះវិជ្ជាខុសគ្នាមានគោលដៅខុសគ្នាមានគំនិតនិងបញ្ញាខុសគ្នាមានបុណ្យនិងបាបខុសគ្នាណាមានកម្មជារបស់ខ្លួនមិនបាច់ចៅឯងមកអាកាត់និយាយភាសាធ្ងន់ធ្ងរទេហ្នឹងនិយាយសំណងពអញ្ចឹងចាអ្នកណាសាងអីគឺបានហ្នឹងណាមិនបាច់អាកាត់ទេគ្រូណាក៏ដោយយាយផ្ទាល់ក៏ដោយបើយាយសាំងអាក្រក់យាយនឹងទទួលទុកទោសតាមកម្មរបស់យាយណាសូមឲ្យតែចៅឯងល្អគ្រប់10ទៅចេញមុខមកជួយមនុស្សលោកជួយមនុស្សទូទៅដូចមានសមត្ថភាពជួយគេដូចយាយទៅបានហើយមិនបាច់មកពិភាកមិនបាច់មកបែងចែកអីយកលុងយកអីមកសំពងក្បាលគ្រូមីគ្រូអាគ្រូនិយាយភាសាធំធំណាអញ្ចឹងអ្វីដែលយាយនិយាយនេះយាយក្នុងនាមយាយក៏ជាគ្រូម្នាក់ដែរអញ្ចឹងបើសិនជាចៅឯងវាអស់ចាវាខ្លាំងជាងគេលើលោកចៅឯងទៅអង្គុយឡាយមើលគេដែរទៅណាហើយទៅធ្វើខ្លួនបែបមិនឲ្យមានប្រយោជន៍ដល់មនុស្សលោកដល់សង្គមជាតិអីចឹងទៅអាហ្នឹងបានគេហៅអ្នកបកកែនេះអស់ចាហើយបើសិនជាគ្រាន់តែអង្គុយខមមិនអង្គុយទៅសេរិះគុណគេគ្មានសមត្ថភាពខ្លួនឯងទេអង្គុយរិះគុណគេដើម្បីឲ្យខ្លួនឯងល្អទេមិនបាច់ទេចាវាអត់ន័យណាវាអត់ន័យនិយាយប្រាប់តែប៉ុណ្្នឹងទេណាចេះចែករំលែកចេះឡាយជួយដល់អ្នកដែលគាត់មិនដឹងយាយក៏មិនមែនយាយនេះអស់ចាជាងគេយាយធ្លាប់និយាយឡាយដែរយាយអួតថាយាយនេះបកកែដែរអួតយាយនេះអស់ចាជាងគេដូចអត់ដែរទេណាដូចអត់ដែរទេអញ្ចឹងមុននឹងតាមដានមុននឹងនិយាយអីពភីអីតាមដាននិយាយឲ្យច្បាស់សិនមិនមែនសេចក្ដីចិត្តនឹកឃើញសេចក្ដីចិត្តអង្គុយនិយាយថាម៉េចគឺសេចក្ដីខ្លួនឯងនិយាយបានទេចាពីនិយាយចេញមកដូចចេះដឹងដូចមានកិត្តិយសតែឯងណាអឺហ្នឹងនិយាយប៉ុណ្ណឹងចោះឥឡូវនិយាយសុំមើលតួលេខឬអាយុកាលរបស់កូនចៅដែលកើតនៅក្នុងឆ្នាំទាំង12ពីជុំ10កុលអញ្ចឹងចៅទាំងអស់គ្នាចាំចូលមកស្ដាប់ណាចាហើយអឺមុននឹងនិយាយផុសជាមួយនឹងវីដេអូកែត្រាំអំបិលណាយកបាត់ជើងយើងតាគូត្រាំជាមួយនឹងអំបិលគ្រោះណាចារណាអំបិលម៉ត់អត់សូវមានប្រសិទ្ធភាពទេអំបិលគ្រោះទៅមានប្រសិទ្ធភាពហើយបកកែស័ក្តិសិទ្ធដោយសារនេះជាក្បួនតំណបុរាណឬក៏ជំនឿវិជ្ជបិយជំនឿដែរបើតាមទម្លាប់របស់យាយយាយធ្លាប់ធ្វើបែបនឹងយូរឆ្នាំហើយតាំងពីក្មេងមកបើសិនជាយើងដឹងខ្លួនថារាសីយើងមិនសូវល្អឬក៏រាសីយើងឆុងឆ្នាំឬក៏រាសីយើងមានបញ្ហាស្មុគស្មាញច្រើនគិតច្រើនឈឺក្បាលដេកមិនលក់ឈឺច្រើនមិនដឹងមុខអីអញ្ចឹងទៅចេះតែមានអារម្មណ៍ថាមានអ្វីមួយយ៉ាងនៅក្បែរខ្លួនដែរភ្លើងងឹតឬអមនុស្សអីអញ្ចឹងគេថាស្រមោលខ្មៅតាមតោងអីអញ្ចឹងទៅដោយសាររាសីយើងដាក់អញ្ចឹងទៅចៅអាចយកអំបិលគ្រួសមួយថងមួយថងហ្នឹងប្រហែលជាខ្ទង់2000ឬខ្មៅយើងទេចៅចាក់ចូលទៅក្នុងទឹកមួយធុងទីត្រូឬក៏មឹកមួយចានដែកក៏បានដែរកូឲ្យម៉ត់ណាហ្នឹងហើយកូឲ្យម៉ត់កូឲ្យលាយមិនមែនម៉ត់ទេកូឲ្យលាយបន្ទាប់មកយើងដាក់ជើងយើងត្រាំទៅណាចាត្រាំរយៈពេល10នាទីទៅ15នាទីទៅចៅអាចមកលាងទឹកធម្មតាសម្អាតទៅសូត្រនិមោបើចាប់សិនទៅរលឹកគុណព្រះពុទ្ធធម៌ប្រសងគុណដេជះគុណបារមីនឹងឯវត្ថុស័ក្តិសិទ្ធិរលឹកនៅធម៌រលឹកនៅសេចក្តីល្អអាហ្នឹងដូចយើងចម្រើនបុណ្យបារមីចម្រើនធម៌ឲ្យខ្លួនយើងពេលដែលយើងសូត្រឬក៏យើងភាវនានៅក្នុងចិត្តគឺវាមានកម្លាំងបុណ្យឬក៏កម្លាំងធម៌កម្លាំងព្រះហនុចាកម្លាំងធម៌ព្រះពុទ្ធដេជះអញ្ចឹងយើងទៅយើងត្រាំជើងអញ្ចឹងទៅណាបន្ទាប់មកនិយាយប្រាប់ពីអាការៈដែលត្រាំដំបូងបើសិនជាចៅត្រាំភ្លាមរយៈពេលតែ2វិនាទីឯងចាបាតជើងរបស់ចៅគឺចាប់ដើមមានអារម្មណ៍ស្រឹបស្រឹបស្រឹបជាមួយនឹងបាតជើងបន្ទាប់មកគឺដេញអាការៈមកថប់ដង្ហើមណាបើសិនជាចៅមានធម្មពលខ្មៅឬអវិជ្ជមានច្រើននៅក្នុងខ្លួនណាចៅចាប់ដើមមកថប់ដង្ហើមខាងឆ្វេងថប់ដង្ហើមខាងបេះដូងយើងណាចៅចាប់ដើមថប់ដូចមនុស្សចង់ស្ទះដង្ហើមអញ្ចឹងវាមិនមែនថាត្រាំជើងទៅអត់មានសតិមានចៅត្រូវសង្កេតមើលពេលដែលចៅត្រាំបាតជើងចូលទៅក្នុងទឹកអំបិលហ្នឹងណាចៅគឺចៅមានអារម្មណ៍ថប់
ខាប់ដង្ហើមខាងឆ្វេងហ្នឹងគឺពេលហ្នឹងគឺចរន្តធម្មពលអវិជ្ជមានវាដេញហ្នឹងចាណាពេលដែលថប់កាយខ្ទង់5នាទីឬក៏10នាទីហ្នឹងគឺចុះមកវិញមកដល់បាតជើងវិញគឺខ្សាក់តាមបាតជើងមកវិញហ្នឹងគឺអស់ហើយអត់មានអារម្មណ៍នឹងកើតឡើងទេអាហ្នឹងគេហៅថាដេញធម្មពលអវិជ្ជមានទៅក្នុងខ្លួនឬក៏ជំងឺផ្លូវលងឹតគេហៅជំងឺសតិអារម្មណ៍ផ្លូវលងឹតគិតប្តីផ្ដាស់គិតរឿងអំពើគិតរឿងអពន់គិតរឿងចេះគិតរឿងចោះខ្មោចព្រីវិស័យគិតធម្មតាមនុស្សយើងគេហៅថាមានកម្លាំងចិត្តមានកម្លាំងបុណ្យណាអញ្ចឹងកពូខ្មោចព្រីវិស័យអសូរកាយឬព្រាយអីផ្សេងផ្សេងមិនងាយចូលមនុស្សយើងបានទេដោយសារមនុស្សយើងមានធាតុទាំង5នៅក្នុងខ្លួនសម្រាប់ការពាររូបយើងជាមនុស្សអញ្ចឹងមនុស្សមានកម្លាំងបុណ្យណាដូចយើងនិយាយថាធ្វើបុណ្យបានចឹងព្រោះមានកម្លាំងបុណ្យមានកម្លាំងបារមីមានសេចក្តីសទ្ធានៅក្នុងខ្លួនច្រើនមានកម្លាំងធម្មពលធាតុទាំង5ក្នុងខ្លួនអញ្ចឹងរបស់អមនុស្សមិនងាយចូលយើងបានទេលើកលែងតែយើងទៅទឹកដីឬក៏យើងទៅកន្លែងដែលវាបជាយើងបានឬក៏យើងទៅកន្លែងដែលជន់ចំកន្លែងគេពេលឬក៏ជន់ចំកន្លែងណាដែលយើងទៅប៉ះពាល់គេស្រស់ស្រស់ឬក៏ពេលដែលបែបហ្នឹងគឺមនុស្សនឹងរៀសៃដាក់ខ្លាំងហើយបានទៅប៉ះពាកន្លែងហ្នឹងឬក៏គេចូលយើងបានដូចគ្នាអមនុស្សខ្មោចព្រាយបិសាចអសូរកាយមិនងាយចូលមនុស្សយើងបាននេះចៅនិយាយប្រាប់ឲ្យច្បាស់ណាទីមួយទៀតបើសិនចៅបង្វឹកឬបង្រៀនចិត្តខ្លួនឯងឲ្យរឹងមាំមិនមានខ្មោចណានាំចៅបាននេះចាមនុស្សដែលខ្មោចចូលបានគឺមនុស្សដែលមានចិត្តទន់ជ្រាយមួយយាយព្រឺសបល់មនុស្សដែលមានចិត្តទន់ជ្រាយមនុស្សដែលត្រាម៉ាមនុស្សដែលដេកដួលរមូលសំក្រិចមនុស្សដែលបាត់បង់វិញ្ញាណធំបានន័យថាខ្លួនឯងមិនអាចគ្រប់គ្រងខ្លួនឯងបានខ្លួនឯងមិនមានសតិណាបានន័យថាមិនមានសតិអញ្ចឹងទៅពពោះអមនុស្សខ្មោចព្រីវិសាចហ្នឹងវាមកគ្របរូបយើងបានគ្របចិត្តយើងបានហ្នឹងហើយថាខ្មោចចិត្តអញ្ចឹងចូលចិត្តយើងបានណាចូលក្នុងឌួងចិត្តយើងបានយើងគិតខ្លីគិតអកតេចំពោះខ្លួនឯងគិតតូចចិត្តគិតសង្វេគខ្លួនគិតសម្លាប់ខ្លួនគិតចងកគិតលោតទឹកគិតអីទៅពីហ្នឹងឯងអញ្ចឹងអាកន្លែងហ្នឹងគេថារាសីដាក់កំរោលចូលណាកំរោលផ្លើលង្កិតចូលឬក៏ខ្មោចចិត្តនោមអីចឹងទៅវាមានប៉ុន្តែដូចយើងនិយាយអញ្ចឹងបើសិនជាចៅរឹងមាំផ្លើចិត្តមានសតិបញ្ញាណាអាសាសមាធិណាសមាទានសិលរងឲ្យសិលភាវនាចេះសូត្រធម៌គ្រប់គ្នាទៅម្បាថាមិនចេះធម៌អីច្រើននេះចេះតែអ្នកមោបីចាប់ក៏បានដែរដើម្បីចម្រើនរិស័យយើងណាចាហើយអ្វីដែលនិយាយប្រាប់នេះការណែនាំយាយចាអញឃើញយាយតើអូលោកយាយជាគ្រូត្រូវហើយយាយគ្រូប៉ុន្តែយាយក៏ជាមនុស្សដែលធ្លាប់ឆ្លងកាត់ពេលវេលាពីគ្នាមកដូចគ្នាអ្វីដែលយាយធ្លាប់ជួបអ្វីដែលយាយធ្លាប់បានរៀនបានសិក្សាស្វែងយល់ពីខ្លួនឯងច្រើនយាយមកចែករំលែកជាបទពិសោធន៍ដើម្បីឲ្យចៅមានសេចក្តីសុខមានបញ្ញាណាមានភាពឆ្លាតវៃរស់នៅក្នុងជាមនុស្សមានសេចក្តីសុខគ្រប់ពេលវេលាមិនចាំបាច់អោបទុកមិនចាំបាច់ទូរែកនៅរឿងដែលយើងមិនអាចមើលឃើញមិនចាំបាច់អប់ទុកទូរែកនៅអ្វីដែលមិនទាន់មកដល់គឺយើងរស់នៅក្នុងបច្ចុប្បន្នមិនមែនអតីតក៏មិនមែនអនាគតដែលនៅស្ថិតឆ្ងាយប៉ុន្តែយើងរស់នៅក្នុងបច្ចុប្បន្នយើងត្រូវធ្វើម៉េចឲ្យខ្លួនឯងមានសេចក្តីសុខបំផុតសេចក្តីសុខបំផុតគឺសេចក្តីសុខផ្លូវចិត្តចាចិត្តដែលយើងមិនមានសៅមងចិត្តដែលយើងមិនមានការជាប់ជំពាក់រួមរិតឲ្យខ្លួនឯងមិនអាចទទួលយកបានកាលណាយើងស្រឡាញ់ខ្លាំងទុកខ្លាំងចង់បានខ្លាំងគឺទុកខ្លាំងដូចគ្នាចង់បានខ្លាំងតែយើងមិនបានស្រឡាញ់ខ្លាំងក៏យើងមិនបានអញ្ចឹងកន្លែងនេះដែលធ្វើយើងទុកអ្នកណាក៏ចេះស្រឡាញ់អ្នកណាក៏ចេះចែករំលែកអ្នកណាក៏មានបេះដូងនេះចៅប៉ុន្តែបេះដូងនឹងការស្រឡាញ់សុំឲ្យវាសមតគ្នាឬក៏ទៅជាមួយនឹងគ្នាបើការស្រឡាញ់តែម្ខាងវាឈឺចាប់ណាបើការស្រឡាញ់តែការលះបង់តែការលះបង់ដល់ឲ្យពេញចិត្តយើងចេះចែកចេះរំលែកចេះជួយនៅអ្នកដទៃដល់ការពេញចិត្តយើងអត់មានការចង់បានទេយើងអត់មានការទាមទារទេឃើញយើងមានក្តីសុខទេចាដូចយើងចែកទានធ្វើសទ្ធាធ្វើសេចក្តីល្អឬក៏យើងចែកអំណោយទៅលើបុគ្គលណាម្នាក់ឬអ្នកណាម្នាក់ពេលដែលយើងចែកអំណោយទៅដោយជ្រះថ្លាដោយសេចក្តីពេញចិត្តបំផុតគឺយើងអត់បានចង់បានការតបស្នងពីអ្នកដែលយើងឲ្យនឹងទេត្រូវទេអញ្ចឹងកន្លែងនេះដែលចៅមានក្តីសុខតែបើសិនជាយើងជួយទៅអ្នកណាម្នាក់យើងរំពឹងចង់ឲ្យគេជួយយើងឬក៏រំពឹងទៅថ្ងៃមុខគេជួយយើងឬក៏អត់ណា
no បែបហ្នឹងហើយដែលចៅធ្វើសេចក្តីល្អទៅហើយចៅដេកទន្ទក់ទន្ទិញនឹងស្ដាយក្រោយនឹងស្ដាយពេលវេលានឹងការជួយគេមិនបានផលជួយគេដែលគេមិនដឹងគុណអីហ្នឹងគឺយើងប្រកាសជាការឈឺចាប់ណាមនុស្សអ្នកណាក៏ចេះខឹងអ្នកណាក៏ចេះក្រោតប៉ុន្តែសុំឲ្យលឿនបំផុតឲ្យខ្លីណាខឹងភ្លាមប្រើប្រោហើយហើយបញ្ចប់កុំទន្ទក់ទន្ទិញកុំវិលទៅកន្លែងដដែលដដែលកុំក្រោតកុំក្តៅដដែលដដែលដដែលវាជីវិតយើងវាអត់សឹងមានក្តីសុខអានឹងនិយាយបញ្យល់កន្លែងហ្នឹងអានេះអ្វីដែលយាយនិយាយនេះយាយចង់ឲ្យចាស់ចាស់មួយចំនួនគាត់បានមើលយាយក៏ជា fan របស់យាយគាត់យល់ដែរដោយសារយាយរវល់ខ្លាំងយាយអត់បានតបឆាតចៅមួយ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 ទេចៅខ្លះគាត់ស៊ូពីបញ្ហាផ្លូវចិត្តចៅខ្លះគាត់ទៀមទាននៅក្តីស្រឡាញ់គាត់ពិបាកចិត្តស្មុគស្មាញគិតខ្លីទទួលតន្ទិញអីចឹងទៅយាយក៏អត់បានមានពេលបកស្រាយច្រើនដែរដោយសារយាយរវល់ធម្មតាឆាតមួយមួយចូលមកគឺរាប់ពាន់រាប់រយឆាតយាយតបអត់អស់ទេចៅហ្នឹងយាយក៏អធិស្ឋានប៉ុន្តែភាគច្រើនយាយយកមកធ្វើជាប្រធានបទឡាយដើម្បីឲ្យចៅបានស្វែងយល់នឹងការយល់ដឹងខ្លួនឯងតែម្ដងបើសិនជាចេះយល់ដឹងចៅណាចាអ្វីដែលយាយនិយាយទៅចៅចាប់បានណាចៅអាចឲ្យសេចក្តីសុខខ្លួនឯងច្រើនបានណាចាសេចក្តីដីសុខពិតប្រាកដគឺចិត្តសេចក្តីសុខពិតប្រាកដគឺការឲ្យមិនមែនការទាមទារណាចានឹងនិយាយចង់បញ្ជាក់កន្លែងហ្នឹងអញ្ចឹងយាយសូមមើលរិស័យអរគុណចៅទាំងអស់គ្នាសម្រាប់ការឲ្យក្តីស្រឡាញ់យ៉ាងបេះដូងយាយច្រើនមែនតើចាណាយាយសួរលោកយាយខ្ញុំចូលចិត្តលោកយាយមើលត្រូវណាខ្ញុំឆ្លងមិនដឹងលោកយាយចាំថ្ងៃហ្នឹងយាយបកស្រាយគ្រប់ឆ្នាំទាំង12និយាយបូកតួលេខហើយហ៎នេះយាយបូកតួលេខសម្រាប់ខែហ្នឹងណាបាទនេះតែខែ2អញ្ចឹងក្នុងឆ្នាំទាំង12ពីជុះដល់កុលហើយក្នុងជុះដល់កុលហ្នឹងគឺមានជួអាយុតួលេខស្រីប្រុសគូខុសគ្នាអញ្ចឹងយាយបែងចែកឲ្យច្បាស់ឲ្យចៅទាំងអស់គ្នាអញ្ចឹងចូលសៀមម្នាក់មួយចាថ្ងៃហ្នឹងប្រហែលជានៅយូរមកដល់សាឆ្នាំទាំង12គឺច្រើនខ្លាំងមែនតើណាមិនដឹងជាយាយមើលអស់អត់ទេច្រើនពេកណាចៅមើលមិនអស់មើលពាក់កណ្ដាលស្អែកមើលទៀតហ្នឹងច្រើនណាអញ្ចឹងគ្រប់ឆ្នាំទាំង12ហើយមានជួមានអាយុមើលតួលេខមកចៃមើលតួលេខច្រើនណានេះរាប់ពាន់លេខរាប់ពាន់អាយុពេលវេលាជាងលេខអញ្ចឹងយាយចង់បញ្ជាក់ចៅណាចាអីសើចយាយចាំមើលមិនអស់ចាំស្អែកមើលបន្តទៀតបើច្រើនម្លឹងចៅឲ្យចៅយាយមិនតន់ញ៉ាំបាយទេផឹកទឹកមួយសិនយាយរវល់ការងារពេកហួសម៉ោងហួសម៉ោងញ៉ាំបាយហួសតែយាយលត់តែញ៉ាំបាយយាយទៅលបអក្រក់ណាអត់តែញ៉ាំបាយយាយខ្ជិលឡាយមកអញ្ចឹងភាគច្រើនយាយឡាយមុនញ៉ាំបាយដោយសារយាយញ៉ាំបាយហើយយាយឆ្អែតហើយយាយខ្ជិលឡាមកយាយមានអារម្មណ៍ថាយាយពេលញ៉ាំបាយឆ្អែតយាយហត់តែអត់ញ៉ាំបាយអត់ហត់ទេណាអត់យល់ញ៉ាំបាយហើយមានអារម្មណ៍ថាហត់ចង់គួយសម្រាកហ្មងណាដល់ពេលអញ្ចឹងភាគច្រើនយាយឡាយមុនញ៉ាំបាយអញ្ចឹងទៅមានអារម្មណ៍ថាដូចមានធម៌ពលណែខុសគេណាគេគេចាក់សាំងឲ្យបានគេនេះឯងមើលឲ្យបានញ៉ាំបាយហ្នឹងឯងម៉ោង1ក៏ដែរម៉ោង2ក៏ដែរពេលដែលយាយមើលឲ្យយាយទៅញ៉ាំបាយគឺឆ្ងាញ់តែឲ្យទៅយាយញ៉ាំបាយហើយមកមើលញ៉ាំបាយក៏មិនឆ្ងាញ់ខ្ជិលទៀតតែមិនគេថាញ៉ាំមនុស្សយើងស៊ីឆ្អែតខ្ជិលហ្នឹងឯងមិនខុសទេយាយយាយលោកយាយនិយាយមកច្បាស់ច្បាស់ហើយល្អណាស់ហើយការបច្ចាចៅអរគុណយាយនិយាយត្រឹមណាចាចៅអូយអានសអចៅនៅមើលមិនចង់ឃើញទេលោកអើយលោកទូទូទេចៅអើយចៅជូនពរយាយឲ្យមានសុខភាពល្អអាយុកាន់តែវែងចាចាអរគុណច្រើនជូនពរចៅដូចគ្នាណាចាអាយុវែងកុំវែងពេកវែងល្មមល្មមអានឲ្យវែងពៀតកាលនេះកូនចៅរត់ចោលឥឡូវវែងពេកវែងល្មមបានណាវែងទៅដើរខ្លួនឯងបានហូបខ្លួនឯងបានណាកុំអាចដល់ថាវែងពេកអើដើមរួចចុះរួចវាមរួចហ្នឹងហ្នឹងបាច់វែងដល់ថានឹងពេកឯងមកបានណាកន្លែងលោកយាយណាចាចៅអរគុណច្រើនសុខីអរគុណតោះយាយចាប់ផ្ដើមមើលដល់ឆ្នាំទាំង12ណាចាណាចាអរគុណច្រើនអញ្ចឹងឥឡូវដំបូងយាយសូមមើលឆ្នាំជូតចាយាយសូមមើលឆ្នាំជូតណាចាឆ្នាំជូតសម្រាប់ខែ2ក្នុងចក្រវាល2023បានន័យថាខែ2ហ្នឹងណាចាណាចា
បើយើងនិយាយពីការស្មុកស្មាញជាមួយនឹងដួងចិត្តរបស់ចៅនៅដែលកើតក្នុងឆ្នាំជូតគ្រប់ជួទាំងអស់ដែលយាយគុណតួលេខមើលចាមិនថាជួណាមិនថាចៅស្រីចាស់ប្រុសទេតែយាយផ្ដោតសំខាន់ចាទៅលើចៅដែលមានជួចាប់ពី20ជាងឡើងចាគឺគាត់មានអារម្មណ៍ស្មុកស្មាញចាមានអារម្មណ៍ជាមួយនឹងការខ្វះខាតបានន័យថាស្មុកស្មាញតាំងតៃរឿងលុយកាក់ខ្លាំងមែនតែនចាមិនថាចៅស្រីឬចៅប្រុសទេយាយចាប់ដើមពីជូតជួ20បានតែស្មើនឹង28ចាក់ក្បាល23ទៅចានឹងជូតជួ40ជូតជួ50អញ្ចឹងទៅចាអញ្ចឹងចៅណាចៅមានអារម្មណ៍ថាខ្វះខាតត្រូវលុយលុយមិនគ្រប់មិនមានចំណូលចរន្តលុយចៅរាំងស្ទះតាំងពីខែ1អញ្ចឹងចូលមកដល់ខែ2ចាចូលមកដល់ខែ2អារម្មណ៍ភ័យព្រួយរបស់ចៅគឺមកទៀតហើយអញ្ចឹងយាយចង់ឲ្យចៅក្លាប់ការស្រុកទាញវិញបានថាបើសិនជាចៅអារម្មណ៍ភ័យព្រួយអារម្មណ៍ខ្លាចបែបហ្នឹងចក្រវាលនឹងផ្ដល់រឿងការខ្វះខាតឲ្យចៅទៀតណាអ្វីដែលយាយនិយាយនេះវាស្មើនឹងច្បាប់ស្រុកទាញដែរដូចថាមនុស្សគិតការគិតគិតព្រួយព្រួយបារម្ភរឿងលុយមិនថាថ្ងៃមិនថាពេលយប់ពេលគេងអីចៅគិតតែដដែលដដែលនឹងឯងតែពេលអញ្ចឹងវាមកវិញតែអារឿងស្ទះលុយនឹងទៀតអញ្ចឹងចៅត្រឡប់ត្រឡប់មកការស្រូបទាញរឿងផ្លាស់ប្ដូរខ្លួនឯងថារឿងការប្រែប្រួលនៃការគិតវិញថាខ្ញុំត្រូវតែលក់ដាច់អញ្ចឹងស្អែកខ្ញុំទៅលក់សុំឲ្យហេងហេងលក់ដាច់បានច្រើនច្រើនគុណ10គុណ20គុណ100គុណនៅអ្វីដែលសក្តិប្រាថ្នារបស់យើងឲ្យបានច្រើនអញ្ចឹងអញ្ចឹងអ្វីដែលវាមកវិញជាធម្មពលមួយនឹងការស្រូបទាញផ្ដាល់ឲ្យយើងម្ដងតិចម្ដងតិចឲ្យយើងការប្រែប្រួលខ្លួនឯងបានអាហ្នឹងយាយចង់បញ្ជាក់ការស្រូបទាញវិញណាចាព្រោះយាយធ្វើបែបហ្នឹងធ្វើបែបហ្នឹងបានយាយទទួលបានលទ្ធផលច្រើនអញ្ចឹងចៅថាចែអ៊ូយាយហេតុអីខ្ញុំប្រើវត្ថុស័ក្តិសិទ្ធិគេមិនថាបោះគ្រូនេះមិនថាបោះគ្រូនោះមិនថាបោះអ្នកលក់អនឡាញនេះខ្ញុំប្រើដូចគ្មានប្រសិទ្ធភាពដោយសារចៅប្រើដោយមិនមានធម៌ពលជំនឿប្រើតាមអារម្មណ៍ពេលឃើញគេតម្លាក់លេខពេញតាមគេពេលឃើញគេជឿតាមគេជឿតាមគេប៉ុន្តែមិនមានជំនឿមិនមានអារម្មណ៍ធម៌ពលទេមិនមានដាក់ចិត្តថារបស់នឹងប្រកាយអីទេសាក់មើលពាក្យថាសាក់តែអារម្មណ៍សាក់របស់ចៅមិនមែនអារម្មណ៍ជំនឿអារម្មណ៍សាក់លបងតែបើអារម្មណ៍ជំនឿជឿថាលោកតាទ្របអញ្ចឹងមួយមួយដែលយើងមានជំនឿដូចដូចបតោងខ្សែកអីចឹងវាមិនមែនរបស់ស័ក្តិសិទ្ធិដូចចៅទៅខមមិនថាបើប្រកែមែនស័ក្តិសិទ្ធិមែនទេមិនមែនទេចៅរបស់ដែលគេប្រើតំណាងឲ្យខាជំនឿនិងឧបកិច្ចរបស់ប្រកែស័ក្តិសិទ្ធិវាមនុស្សយើងជាអ្នកតាក់តែងឲ្យមិនមែនទេវតាតម្លាក់ឲ្យទេណាចាក៏មិនមែនព្រះឥន្ទ្រព្រំតម្លាក់ឲ្យដែរអាហ្នឹងយើងចង់និយាយថាមនុស្សផលិតផលិតអញ្ចឹងវាស្មើនឹងមនុស្សជាអ្នកគិតមនុស្សអ្នកសាងបានថារបស់នេះគឺជាមនុស្សអ្នកសាងឡើងអញ្ចឹងយើងជាអ្នកសាងដោយខ្លួនយើងដូចគ្នាយើងសាងកម្លាំងទំនាញយើងសាងការស្រូបទាញយើងសាងធម៌ពលយើងសាងជំនឿដូចយើងសាងគេឈ្មោះសាងកិត្តិយសសាងចំណេះចំណាញដូចខ្លួនយើងចុះបើមិនជាយើងអត់ទៅសិក្សាស្វែងយល់យើងអត់ទៅរៀនគឺយើងអត់ចេះហេប្រកបទៅចឹងទៅហ៎អញ្ចឹងអាការស្រូបទាញដូចយើងនិយាយមិនអញ្ចឹងវាសាងដោយមនុស្សគិតវាសាងដោយការគិតគិតដោយជំនឿដាក់ចិត្តដាក់បេះដូងជំនឿជឿទៅគុណប្រពុតប្រធមប្រសងស័ក្តិសិទ្ធិប្រកែអវត្តរបស់ព្រះគឺល្អអញ្ចឹងយើងជឿហ្នឹងយើងខ្លាចបាបចាយើងខ្មាស់បាបឃើញយើងមានជំនឿឯងអញ្ចឹងដូចគ្នាអញ្ចឹងអ្នកខ្លះមានប្រតិកម្មទៅលើការជំនឿគ្រាន់តែបតោងខ្សែកហ្នឹងក៏ដាក់កំហុសឲ្យយាយដែរអញ្ចឹងយាយគ្រាន់តែបញ្ជាក់ចាឯងចង់ជឿជឿមិនជឿឲ្យទៅចាឯងចង់ពាក់ថ្មក៏ពាក់ទៅពាក់ដុំគ្រោះក៏ពាក់ទៅពាក់ពេជ្រពាក់ទៅពាក់អីពាក់ទៅតែយាយចង់ពាក់នេះហើយបើចៅណាចង់ពាក់ឆាត់មួយយាយឬក៏ទិញទៅភេកផ្សេងគ្រូផ្សេងក៏គាត់មានជឿមានលោកដែរអញ្ចឹងយាយមិនមែនសកត់នៃទៅលើថាអូចៅឯងទិញរបស់យាយរបស់ក្នុងលោកទូទាំងចក្រវាលហ្នឹងអត់ស័ក្តិសិទ្ធិទេមានរបស់យាយអាហ្នឹងបានយាយខុសណាអាហ្នឹងបាននិយាយបឹកបោអីយាយនេះរបស់គេទូទាំងសកលលោកអឡឡរបស់ខ្លួនឯងអាហ្នឹងបាននិយាយខុសយាយអត់ដែលនិយាយបែបហ្នឹងដាច់ខាតតាំងពីយាយធ្វើគ្រូឲ្យឡាយឡើងប្រមាណឆ្នាំឯងចូល5 6ឆ្នាំណាហើយធ្វើគ្រូ8 10ឆ្នាំឯងយាយមិនដែលប្រម៉ូតរបស់ខ្លួនឯងនេះវាល្អលើគេលើលោកឯងអត់ទេចៅឯងចង់ជឿអ្នកណាជឿគ្រូណាស្រឡាញ់គ្រូណាមានសាយគ្រូណាជឿទៅណាបេះដូងចៅឯងទេ
ក្តីស្រឡាញ់ក្តីគោរពប្រណិប័តរបស់ចៅទេការចែករំលែកគ្រូគេក៏ចែករំលែកយាយក៏ចែករំលែកអ្នកលោកក៏ចែករំលែកគេចេះមានតិចនិកយូនិកការតាក់ទាញភ្នៀវរបស់គេមិនយាយជាគ្រូលក់បតោងសៃកខោលក់កំប៉ុងជើងធូបខោលក់លេលៀមមុខខោលក់ស្អីក៏ខោឲ្យថៃគ្រូនខោលហូនមិនទៅឲ្យយាយទៅតាំងសិលនៅភ្នំកលែនបាត់មិនបានសុខចិត្តអញ្ចឹងមិនយាយចង់និយាយថាពេលខ្លះយើងពិចារណាគេរកស៊ីរបរត្រឹមត្រូវណាយាយជាគ្រូយាយលក់អាហ្នឹងអត់ខោទេព្រោះយាយគ្រូយាយជំនាញរបស់យាយមើលឆ្នាំមើលរិស័យមើលខែថ្ងៃអញ្ចឹងទៅអឺឆ្នាំខែអញ្ចឹងទៅអញ្ចឹងណាមើលធាតមិនអញ្ចឹងទៅចង់ជឿជឿជឿហីទៅយាយមិនដៃទៅខ្វល់មិនដៃទៅខឹងចៅណាទៅមើលឆាតហីមើលចៅទាំងអស់គ្នាមើលអ្នកខ្លះឆាតសួរយាយចង់20ដងមិនតាន់ទិញមកម្ដងក៏យាយមិនដៃខឹងដែរឆាតសួរទៀតឆ្លើយទៀតនេះពេលខ្លះយាយទៅសើខ្លួនឯងទៅជិះមិនឆ្លើយទៀតរុញឆាតចៅមើលសួរចង់10ដងមិនតាន់ទិញមកម្ដងសួរទាំងតម្លៃបុកម្ល៉េះសួរទាំងតម្លៃបុកម្ល៉េះសួរសពសួរគ្រប់ចៅមិនតាន់ទិញមកម្ដងហើយយាយនៅតែឆ្លើយទៀតដោយសារអីយាយអណិតយាយនៅតែឆ្លើយចៅមិនទិញធ្វើម៉េចបើចៅអត់លុយឬក៏ចៅមិនតាន់មានលុយឃើញទេអត្តចរិតអ្នកលក់អត្តចរិតគ្រូអត្តចរិតមនុស្សដែលមានសិលធម៌គុណធម៌រស់នៅដែលចេះឲ្យតម្លៃមនុស្សដូចគ្នាមិនមែនឲ្យតម្លៃលុយចៅឯងគ្រប់គ្នាបើប៉ះអ្នកដែលឲ្យតម្លៃលុយចៅឯងសួរមកកុំថាឲ្យ10ដងសួរតែម្ដងហើយមិនទិញឲ្យក្រោយបើគេឆ្លើយហើយសួរតែម្ដងនោះគេជេរបែកខ្ទិះឬក៏ផុស Facebook ទៀតបោកតម្លៃឲ្យមិនយកមានណានិយាយប្រាប់តែសម្រាប់យាយអត់ទេយាយមិនដែលឲ្យតម្លៃលុយលើសតម្លៃយាយទេក្នុងនាមយាយជាគ្រូក្នុងនាមយាយជាយាយរបស់ចៅគ្រប់គ្នាដែលយាយដែលចៅគ្រប់គ្នាមកហៅជាយាយនេះអញ្ចឹងយាយត្រូវតែមានតម្លៃជាយាយនឹងឯងណាទឹកមាត់យាយរៀងប្រៃតិចហ្នឹងយាយប្រាំផងយាយប្រាំចង់អញ្ចឹងចៅទាំងអស់គ្នាត្រូវយល់ពីបេះដូងរបស់យាយផងមិនមែនចៅឯងខ្លះមិនស្គាល់យាយផងហ៊ានមកខមមិនប្រទេសផ្ដាប្រមាថយាយយាយគាត់តែប្រាប់ប៉ុណ្ណឹងចាមនុស្សមានកម្លាំងបនខុសគ្នាមានកម្លាំងបាបខុសគ្នាមនុស្សមានកម្លាំងបនមានដេជះហ្មងមានពលិហុងសុយក្នុងខ្លួនហ្មងនិយាយមកគឺគេចូលចិត្តស្ដាប់ហ្មងណាខ្ញុំវោកវោកប្តីខ្ញុំផងស្អីគេចៅបោកបោកមិនចាវោកមែនប្តីវោកខ្ញុំវោកបានវាត្រូវមិនចេញវោកវោកអើយយាយមើលឆ្នាំជូតមិនទាន់ហើយទេមិញមើលធ្លាណានធ្លាណីធ្លាដល់ឋានព្រំអត់ទេណាយាយនឹងអត់បានទេតោះអញ្ចឹងយាយមើលឆ្នាំជូតណាចាណាជូតជាឆ្នាំដំបូងគេនៅក្នុង2023បើយើងនិយាយពីចក្រវាលវិញគឺយើងចាប់ដើមឆុងហើយហើយឆុងតែ 50% ទេឆុងតែ 50% ទេប៉ុន្តែអ្វីដែលឆុងខ្លាំងទៅលើអ្នកដែលកើតក្នុងឆ្នាំជូតនោះគឺឆុងទ្របតែម្ដងឆុងទ្របអត់ទេថាលុយរត់អត់បានហើយលុយដែលមានសល់ពីយូរហើយនឹងវាចេញទៅវិញទៀតវាតឹងលុយចរន្តលុយនឹងវាស្ទះចរន្តលុយនឹងវាច្របុកច្របល់ណាអ្នកឆ្នាំជូតគ្រប់ជួរទាំងអស់ហើយជួរដែលគូប្រងប្រយ័ត្នជួរ63និង75ជួរនោះគឺជាជួរដែលមានជំងឺត្រូវចំណាយលុយមើលជំងឺទៀតណាអញ្ចឹងប្រយ័ត្នណាឈឺតប៉ែតយាយទទួលស្គាល់ពួកអីពេកខ្លះយើងឈឺជំងឺផ្លូវលោកជំងឺលើឈាមទឹកនោមផ្អែមទឹកនោមប្រៃជំងឺស្អីផ្សេងៗដោយរោគគៀបពៀតណាស់ហើយជំងឺខ្លះអាចខុសនេះខុសនោះខុសគ្រូខុសអរិយអីទៅយើងមើលគូផ្សំគ្នាទៅអាហ្នឹងគេហៅថាគុំសមយុអីចឹងទៅតាមជំនឿខ្មែរយើងណាអានេះវាជាជំនឿដែរអញ្ចឹងអានេះជាសារដាស់តឿនរបស់លោកយាយទេវីទេចាអាហ្នឹងយាយចង់ជម្រាបជូនអ្នកដែលកើតក្នុងឆ្នាំជូតណាចាកុំខ្វល់លោកយាយអូយចាសអត់មិនលោកលួនម្លេះយាយអានមិនតន់ហ្នឹងចាយាយអើយបណ្ដាណីបណ្ដាមើលអានមកទៀតអាននោះអានតន់អានខាងនេះម្ដងកុំខ្វល់លោកយាយញាក់កឹកអវិជ្ជមាននៅតែគិតគេខុសពីចិត្តយើងទោះយើងទោះលោកយាយធ្វើល្អអ្នកនឹងក៏នៅតែមិនឃើញអញ្ចឹងមិនថាយាយមិនខ្វល់ទេឃើញឃើញហើយទៅចាប៉ុន្តែគ្រាន់តែថាយាយប្រាប់កុំឲ្យថាយាយនឹងមិនបានប្រាប់ទាំងប្រាប់ផងប្រាប់ហើយបើប្រាប់ហើយមិនស្ដាប់ប្រាប់ហើយមិនយល់អឺឈប់និយាយអត់និយាយច្រើនយាយយកចិត្តតែទៅមុខអត់យកចិត្តបកក្រោយ
ចាខ្ញុំបានស្គាល់យាយគឺប្រែខ្លាំងណាស់ចាអរគុណចៅអរគុណដល់ fan យាយទាំងអស់គ្នាណាស៊ូស៊ូចៅប្រឹងរត់ស៊ីទាំងអស់គ្នាប្រឹងអឺស៊ីមានបានសុខចម្រើនអឺយាយនិយាយត្រូវខ្លាំងណាស់លោកយាយខ្ញុំចូលចិត្តស្ដាប់លោកយាយតែស្ដាយចៅអត់បានមើល3អុយអត់បានមើលតែមើលម្ដងទៀតចៅយាយឡាយហើយចូលមើលម្ដងទៀតមិនតន់ចូលដល់ខែ2ផងគ្រូសាខ្ញុំឆ្លោះគ្នាមួយប្រាវបាត់ហើយលោកយាយអើយចៅយាយអញ្ចឹងយាយចង់បញ្ជាក់ណាឆ្នាំជូតគឺរាំងស្ទះជាមួយនឹងចរន្តលុយខ្លាំងនៅក្នុងខែ2ចាប៉ុន្តែយើងត្រូវតែមានធម្មពលធម្មពលទប់ចរន្តលុយទាំងអស់ហ្នឹងចាទី1ធម្មពលវិជ្ជមានការស្រូបទីឬល្អៗចូលមកកុំត្រឡប់ទៅខែមុនចាកុំឆ្លោះគ្នាដដែលដដែលកុំនិយាយរឿងដដែលដដែលកុំមានអារម្មណ៍ភ័យព្រួយជាមួយនឹងចរន្តលុយចាត្រូវតែមានអារម្មណ៍ស្ដុកស្ដំមានអារម្មណ៍ជឿជាក់លើខ្លួនឯងធ្វើបានគ្រប់រឿងគ្រប់ស្ថានភាពគ្រប់ស្ថានភាពទាំងអស់ណាហាមឆ្លោះគ្នាអ្នកឆ្នាំជូតបើមិនឆ្លោះគ្នាក្នុងគ្រួសារប្តីប្រពន្ធរៀងក្តៅកាហាគឺដាច់លៀបហើយចាចរន្តលុយគឺស្ទះហើយកុំឆ្លោះគ្នាណាឆ្នាំជូតគឺជាធាតុទឹកពងរបស់ទេវតាកាលណាយើងឆ្លោះគ្នាគឺដាច់លៀបហើយហ្នឹងយាយបញ្ជាក់ជូនអញ្ចឹងណាគ្រប់ចៅទាំងអស់មិនថាចៅស្រីឬចៅប្រុសចាហើយយាយបញ្ជាក់ទៀតឆ្នាំជូតចាបើសិនជាចៅស្រីជួ28ឆ្នាំ2023ចក្រវាលហ្នឹងចៅស្រីគឺមានអារម្មណ៍ភ័យព្រួយខ្លាំងក្នុងជីវិតជាមួយនឹងជីវិតខ្លួនឯងតែម្ដងមិនថាចៅនៅលីវឬក៏ចៅមានគ្រួសារចៅស្រី28ឆ្នាំជូត2023ចក្រវាលចូលមកដល់ចៅមានអារម្មណ៍ភ័យព្រួយនឹងអនាគតភ័យព្រួយនឹងជោគវាសនាភ័យព្រួយនឹងចរន្តលុយភ័យព្រួយរឿងគ្រប់យ៉ាងនៅក្នុងជីវិតគ្រួសារប្តីប្រពន្ធណាបើសិនជាអ្នកមិនតន់ដល់គូគឺភ័យព្រួយខ្លាចអត់មានប្តីបើអ្នកមានប្តីភ័យព្រួយនៅរឿងខ្វះខាតលុយកាក់ឈ្លោះតតែងគ្នាច្រើនអញ្ចឹងបាននិយាយកំពុងតែទប់ចៅថាកុំឲ្យមានការឈ្លោះតតែងគ្នាច្រើនកុំឲ្យវាមានការបាត់បង់លាភសក្ការៈលាភសក្ការៈហ្នឹងគឺលាភគឺលុយកាក់តិចតិចតែត្រូវហូរចូលដល់ពេលយើងឈ្លោះគ្នាវាទប់ណាវាទប់ស្កាត់រាំងស្ទះមិនឲ្យចូលក្នុងផ្ទះហើយឬក៏វាទប់លាភហ្នឹងមិនឲ្យយើងបបោស្រុកដំជាមួយលុយឯងវាទៅជាការខ្វះខាតហើយក៏រួងហើយរួងទៀតនឹងតែម្ដងតើកាលណាឈ្លោះគ្នាសារលុយមួយរឿងដដែលដដែលនឹងឯងណាអញ្ចឹងជូត28ចៅស្រីនិយាយបច្ចៈម្ដងទៀតណាចៅមានអារម្មណ៍ភ័យព្រួយនឹងអនាគតចៅមានអារម្មណ៍ភ័យព្រួយជាមួយនឹងលុយកាក់ហើយក៏មានអារម្មណ៍ថាមានសម្ពាធផ្លូវចិត្តជាមួយនឹងជីវិតគ្រួសារប្តីប្រពន្ធច្រើនមែនទែននៅក្នុងចក្រវាលថ្មីហ្នឹងនិយាយទៅសង្កត់ថាចុង2022ចូល2023ហ្នឹងកាន់តែធ្ងន់តែម្ដងនេះអ្វីដែលនិយាយគុណជើងលេខឬក៏យាយសួរសន្លឹកនេះថារត់ហើយយាយអ្នកឆ្នាំជួបគឺជួបនឹងការបញ្ហាស្មុគស្មាញច្រើនរឿងគេហៅថាសម្ពាធផ្លូវចិត្តជាមួយនឹងជីវិតគ្រួសារបើអ្នកមានប្តីពិបាកចិត្តជាមួយនឹងគ្រួសារប្តីប្រពន្ធក្រុមគ្រួសារនឹងជីវិតតែម្ដងបើអ្នកអត់ប្តីរត់ពិបាកខ្លាចអត់ប្តីហ្នឹងឯងណាអត់ប្រពន្ធហ្នឹងឯងតើអូខេឥឡូវយើងស្ទឹមមើលអ្នកដែលជួបជួសារជួបជួសារបើយើងនិយាយពីថាចក្រវាលថ្មី2023នេះខ្សែគុតហើយប៉ុន្តែបើយើងនិយាយនៅក្នុងហោរាសាស្ត្រទៅទៅចូលឆ្នាំខ្មែរហើយប៉ុន្តែអ្វីដែលវាកំពុងតែជួបបញ្ហាទាំងអស់ហ្នឹងវាជាកម្លាំងទំនាញនៃចក្រវាលប្រែប្រួលហ្នឹងយើងគឺខ្សែគុតពេញណាចាអញ្ចឹងចៅទាំងអស់គ្នាអ្នកដែលឆ្នាំជួបខ្សែគុតមិនថាចៅស្រីចៅប្រុសទេចាគឺទទួលនៅបញ្ហារឿងលុយកាក់នឹងបារាក់បោកតែម្ដងពីមុនតែ50ទេតទៅពេលចូល2023 100%ដឹងខ្លួនទេអ្នកខ្លះដឹងខ្លួនបណ្ដាបណ្ដាចុះឆុងណាឆុងមិនត្រឹមតែចាមិនត្រឹមតែមិនមានលុយចរន្តលុយឲ្យយើងធូរធារទេអាចនឹងបាត់បង់ទៀតអាចនឹងបាត់បង់ជួបនៅបញ្ហាចៅឆក់ចៅលួចមានគ្រោះអភិភ័យមានគ្រោះថ្នាក់ផ្សេងៗអានេះគឺនិយាយថាសាយគុតគុតឆ្នាំហ្នឹងឯងអញ្ចឹងនិយាយធ្លាប់ទឿនចៅណា10គុត20គុត30គុត40គុតនិយាយធ្លាប់ទឿនណា5គុត6គុតអីហ្នឹង7គុតអីហ្នឹងប៉ុន្តែអ្នកឆ្នាំជូតនៅក្នុង2023នេះគឺជាសាយគុតអញ្ចឹងយើងជាគុតឆ្នាំអញ្ចឹងពេលដែលចូលក្នុងចក្រវាល2023មកដល់ពេលអ្នកដែលកើតក្នុងឆ្នាំជូតសាយគុតហ្នឹងគឺមានអារម្មណ៍
ចាស្មុកស្មាញគិតច្រើនតឹងតែងនៅក្នុងអារម្មណ៍ជាមួយនឹងការងារមុខរបររស់ស៊ីចារំលុយខ្លាំងចាអាហ្នឹងនិយាយពាក់ព័ន្ធលុយដែរណាប៉ុន្តែវាអត់មានបញ្ហារឿងប្តីប្រពន្ធធន់ធ្ងរដូចអ្នកឆ្នាំជួចជួ28ឯងចៅស្រីចៅប្រុសគឺមានបញ្ហាធន់ធ្ងរមែនទែនគឺលុយនឹងតែម្ដងណាចាមានអារម្មណ៍ធុញនឹងខ្លួនឯងរលុយមិនសល់មានអារម្មណ៍ជាមួយនឹងការបាត់បង់លុយមានអារម្មណ៍ថានឹងស្ដាយពេលវេលាស្ដាយក្រោយច្រើនយ៉ាងដែលធ្វើឲ្យចៅទៅគិតមកច្បុកច្បល់កន្លែងនឹងហើយដែលចាក់កវ៉ាល់ថ្មីទាញរឿងចាស់ដែលចៅគិតគឺត្រឡប់មកវិញណាអញ្ចឹងអ្នកទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំជួចជួសាយគុតកុំព្យាយាមគិតត្រឡប់ថយក្រោយទៅយករឿងដែលកន្លងហួសទៅយករឿងអតីតទៅយករឿងដែលបាត់បង់ពីរយៈពេល2ឆ្នាំ3ឆ្នាំមុនអញ្ចឹងទៅយកមកគិតត្រឡប់មកវិញទៀតដែរអញ្ចឹងសាយគុតនេះដួងពីតាគុតឆ្នាំចៅប្រឈមមុខនឹងបញ្ហាបាត់បង់ចាបាត់បង់គ្រប់យ៉ាងដែលយើងគិតថាយើងអត់ស្មានដល់ចាពាក់ព័ន្ធនឹងការឆ្លាញ់ពាក់ព័ន្ធគ្រួសារពាក់ព័ន្ធលុយកាក់ពាក់ព័ន្ធនឹងចរន្តលុយពាក់ព័ន្ធរឿងរ៉ាវច្រើនធ្វើឲ្យចៅឈឺក្បាលមកអញ្ចឹងយាយចង់ឲ្យចៅសំរួមចិត្តណាសំរួមចិត្តយាយធ្លាប់សួរប្រស្នាទេវតាមុនអ្នកដែលកាត់ហាមជុំគឺពាក់ព័ន្ធនឹងទេវតាសំរួមចិត្តណាបានន័យថាសមាធិឲ្យបានច្រើនព្រោះចៅហាមជុំគឺពងទេវតាស្រាប់ហើយធៀបទឹកទៀតណាអញ្ចឹងចៅងាយនឹងស្រូបទាញនៅរឿងដែលចៅគិតណាមនុស្សឆ្នាំជុំគិតអីគឺមកហ្នឹងថាគិតអីគេឲ្យហ្នឹងណាអាគេឲ្យហ្នឹងគឺទេវតាហ្នឹងឯងឬក៏អ្វីដែលចៅគិតហ្នឹងគិតមកតាមអ្វីដែលចៅគិតហ្នឹងឯងណាគិតរឿងខ្លោចផ្សាឈឺចាក់គិតរឿងបាត់បង់គិតរឿងស្ដាយពេលវេលាកន្លងមកហើយបាត់បង់តាឡូវនឹងហ្នឹងហើយហើយអ្វីលេចៅស្ដាយឬពេលវេលាកន្លងមកឬបាត់បង់កន្លងមកប្រហែលឆ្នាំមុននេះយកមកគិតគឺឥឡូវកំពុងទៅជួបហេតុការណ៍ហ្នឹងទៀតហើយហើយតាំងសួរខ្លួនឯងហេតុអីជួបជីវិតរឿងដដែលដដែលគិតខ្លាចប្តីមានស្រីហ៎មានស្រីគិតនិយាយទៅគឺគិតអីវាមកហ្នឹងហ្មងអ្នកឆ្នាំជួបនឹងខ្លាំងផងកន្លែងហ្នឹងដែរអញ្ចឹងហេតុអីគឺយើងមិនត្រឡប់មកពីការគិតរឿងអវិជ្ជមានមកជីវិតជំនាញណាយើងគិតថាកោដៅថ្មី2023អ្នកឆ្នាំជួតពិតតាំងតែងលុយកាក់មិនក៏ដោយប៉ុន្តែខ្ញុំសូមគិតខ្ញុំសូមប្រូក្រាមខ្ញុំសូមចិច្ចដៅជីវិតខ្ញុំជាមួយនឹង2023ចង់បានទេចង់បានលុយចង់បានឡានឲ្យបានច្រើនច្រើនមានអារម្មណ៍មានស្រុកស្ដំជាមួយនឹងការងារជាមួយនឹងទួនាទីជាមួយនឹងមុខរបររបស់យើងមើលណាកុំចំណាយពេលប្រមាថជាមួយនឹងអារម្មណ៍យើងចំណាយពេលប្រយុទ្ធចំណាយពេលសកម្មចំណាយពេលការងារដែលយើងកំពុងតែធ្វើឲ្យវាផ្ទុះជាមួយនឹងចរន្តលុយមែនច្នៃពេលដ្រាម៉ាខុសក្បាលវល់ទៅវល់មកអ្នកតនីពេកដ្រាម៉ាចៅស្រីជាពិសេសចៅស្រីហ្នឹងមកតើឥឡូវយាយសុំបន្តទៅមើលអ្នកដែលកើតនៅក្នុងឆ្នាំជួចជួ5បានស្មើនឹង52ឆ្នាំថ្មីចក្រវាល2023អ្នកដែលកើតឆ្នាំជួចជួ5ចាគាត់ឆុងឆ្នាំ 50% ដូចតែឆ្នាំជួចទូទៅដែរប៉ុន្តែគាត់ថាជួ5នេះបើយើងនិយាយពាក្យអារម្មណ៍គឺអារម្មណ៍មានជំងឺជាពិសេសចៅស្រីចាឈឺតិចតួចអីភ័យខ្លាចឈឺធ្ងន់ទៅជាឈឺធ្ងន់ចាមានអារម្មណ៍ភ័យព្រួយច្រើនជាពិសេសចៅស្រីហ្មងអ្នកឆ្នាំជួចជួហាហ្នឹងបើចៅប្រុសហៀងបង្ងើយកតើយដឹងវាស័យឆុងក៏ឆុងទៅមិនសូវខ្វល់ទេចៅប្រុសអត់សូវខ្វល់ទេតែចៅស្រីមានអារម្មណ៍ភ័យព្រួយឬតែឆុងអីភ័យនឹងស្លន់ស្លោណាឈឺអីបានភ័យឈឺតិចសោះភ័យទៅទៅឈឺធ្ងន់វិញអាហ្នឹងអញ្ចឹងណាអញ្ចឹងមែនជើងលេខអ្នកឆ្នាំជួចហ្នឹងគឺនៅលើលេខជំងឺមែនជួចជួហាហ្នឹង52ហ្នឹងណាអញ្ចឹងយាយចង់ឲ្យចៅផ្ដោតទៅលើអារម្មណ៍សบายចិត្តសមាធិភាវនារក្សាអសិល5ណាចាគិតរឿងល្អល្អត្រូវណាស់លោកយាយឃើញទេត្រូវតែណាចេញមកឆ្នាំជួបជួណាស់ឡះចេញមកហ្នឹងហើយអញ្ចឹងយាយចង់អានេះយាយចង់ដាស់តឿនចៅតាមផ្លូវអារម្មណ៍របស់ចៅដែរបើមិនជាចៅគិតអវិជ្ជមានគិតឈឺធ្ងន់គិតអីវាមកបែបហ្នឹងអញ្ចឹងកុំណាអញ្ចឹងចៅមានគ្រូបាជីមានសម្ដេចព្រះគ្រូឬក៏មានកន្លែងដែលយើងគោរពសក្ការៈដូចជាព្រះអង្គពុទ្ធធម៌សង្ឃអីចឹងយើងអាសាលើកដៃគោរពប្រណិប័តណាចាឬក៏ថ្ងៃសិលអីយើងអាចសូត្រធម៌រំលឹកគុណដូចជា
រក្សាសិលបើមិនបានសិល5ក៏មានសទ្ធាសិលនៅក្នុងចិត្តមនុស្សយើងពេលសម័យនេះវាគ្មានសិល5អីជាប់ទេចាព្រោះសិល5សិតសិលដែលសំខាន់ប៉ុន្តែអាចមានសិលមួយដែលយើងអាចវិចារបានគឺសិលការសម្លាប់សត្វនឹងឯងប្រហែលជាមានចៅខ្លះគាត់អាចជៀសបានពួកការសម្លាប់សត្វយើងអាចទិញមហូបទិញអីដែលរបស់ដែលគេធ្វើឲ្យស្រាប់ស្រាប់បានណាចាហើយដូចជាការមុសាអីការនិយាយអក្រក់ពីអ្នកទិញនិយាយដើមគេអីហ្នឹងប្រហែលជាអាចជៀសបានចាវាមានប៉ុន្តែមកគ្រប់សិល5ទេម្ដងចៅយាយទាំងអស់គ្នាយាយខ្ញុំគិតអីបាននឹងជាពិសេសរឿងអក្រក់ហ្នឹងហ្មងហ្នឹងឯងបើគិតអក្រក់វាមកអក្រក់ហើយយាយប្រាប់ឲ្យមិនកុំស្ដាប់យាយហាឲ្យគិតរឿងល្អល្អមិនងាយទេយាយបើយាយកំពុងតែប្រាប់ឲ្យបើគិតរឿងល្អមិនគិតទេគិតរឿងអក្រក់ទៀតទៅចឹងហើយចៅឯងជួបអក្រក់អក្រក់ទៀតទៅហើយឈប់សួរយាយយាយហត់យាយប្រាំស្ដាប់ចឹងណាអាយាយប្រាប់ថាគិតរឿងល្អមកវាថាបានគិតរឿងអក្រក់ហ្នឹងហាចៅហើយថាបានមិនងាយងាយគិតរឿងល្អមកគិតរឿងមានបានគិតរឿងស្ដុកដំធម្មតាមនុស្សយើងវាអ្នកណាម្នាក់ដែលកើតមកជាមនុស្សជានៅសក្តិទុកផុតជាអត់ផុតទេចឹងសំបីតាយាយវាមានរឿងក្នុងចង្កោមក្នុងសង្គមក្នុងចង្កោមបានន័យថាក្នុងគ្រួសារក្នុងសង្គមគឺរឿងបដិបត្តិណាបានន័យថាសហគមន៍តំបន់រស់នៅមានមិត្តភ័ក្តិមានអ្នកនិយាយពីមុខនិយាយពីក្រោយដោយសំបីតាយាយនិយាយជាគ្រូនិយាយឡាយតាមបណ្ដាញសង្គមSocial media មានអាចារ្យខ្លះវាយកយាយទៅដាក់ YouTube មានអ្នកជាយាយក្នុង YouTube ទៅនិយាយទៅរកស៊ី YouTube ណាឆ្កោយើងទៅឃើញទេបើគេថាយើងរស់នៅជាមនុស្សយើងត្រូវជួបគ្រប់បែបយ៉ាងសំខាន់យើងគ្រប់គ្រងខ្លួនយើងបានប្រមាណណានិយាយគ្រប់គ្រងខ្លួនឯងបានប្រមាណណាអញ្ចឹងពេលយាយខឹងយាយគ្រប់គ្រងបាននិយាយដាក់មកប្រាវបន្ទាប់មកហើយហើយទៅមុខទៀតដែរអញ្ចឹងនិយាយគ្រាន់តែពេលខ្លះអ្វីដែលយាយដាក់ទៅហ្នឹងគឺមិនមែនជាការបចោហួហួចហែកហួយទេការតតាំងបកស្រាយឲ្យយល់បើគាត់មិនយល់ទេទៅឲ្យគាត់ទូវាអ្វីដែលគាត់និយាយទៅយាយសូមអត់ទទួលទេទៅចាស់ណាអានឹងយាយនិយាយបែបហ្នឹងគឺច្បាស់ច្បាស់បែបហ្នឹងអញ្ចឹងយាយសូមបញ្ជាក់ណាជួឆ្នាំជួ52និង64ប្រយ័ត្នពាក់ព័ន្ធនឹងជំងឺចាចៅស្រីក្នុងអាយុ52ជួតខែ2ហ្នឹងគឺគាត់គិតច្រើនហើយប្រយ័ត្នឈឺណាចាមិនថាឈឺជំងឺផ្លូវក្នុងជំងឺផ្លូវពេទ្យឬក៏ជំងឺផ្លូវចិត្តអីទេសតិអារម្មណ៍ទេគឺចៅចាប់ដើមមានអារម្មណ៍ថាធុញថប់តប់ប្រមល់អញ្ចឹងបាននិយាយយកវិធីសាស្ត្រត្រាំអំបិលបាត់ជើងមិនយកមកឲ្យចៅទាំងអស់គ្នាមើលយាយធ្វើតាមយាយទៅបើមានអារម្មណ៍ថាធុញថប់ធុញអត់ដឹងរឿងឯងយូរទៅធុញអ្នកក្នុងផ្ទះធុញកូនធុញប្តីធុញខ្លួនឯងអាចាប់មែនតើណាអញ្ចឹងត្រាំអំបិលបញ្ចេញធម្មពលចរន្តអវិជ្ជមានចេញមកវិញដើម្បីកុំឲ្យយើងវាស្តុកច្រើនវា stress វាធុញវាមួម៉ៅក៏ដែរក៏ហាយច្រើនហ្នឹងឯងណាហើយជួជួ664នេះស្មើនឹងចៅស្រីចៅប្រុសបើពាក់ព័ន្ធចៅស្រីចៅប្រុសចៅប្រុសគឺអាចនឹងចូលនៅរឿងជំងឺឈឺធ្ងន់ណាចាអាចមើលបើសិនជាចៅមានគ្រូបាត់ជីមានសម្ដេចគ្រូមានអីមើលពេទ្យអស់ចិត្តអាចទៅឲ្យធូប5ខ្សែសិនទៅទាំងកែលោអាចទៅជាធូប5ខ្សែអីចឹងទៅនេះការដាស់តឿនរបស់យាយឯងព្រោះយាយបុកជាងលេខមកឃើញចឹងអញ្ចឹងនេះការដាស់តឿនរបស់យាយអញ្ចឹងយាយសូមបញ្ចប់អ្នកដែលកើតក្នុងឆ្នាំជូតណាយាយសូមតើមើលអ្នកកើតក្នុងឆ្នាំឆ្លូវលោកយាយអរគុណលោកយាយខ្លាំងណាស់ចៅនឹងធ្វើតាមលោកយាយចាអរគុណចៅធ្វើតាមយាយសុខសប្បាយសុខចម្រើនអរគុណចៅបើការចែករំលែកមានសេចក្តីសុខផ្លូវចិត្តការចែករំលែកមានសទ្ធាការចែករំលែកធ្វើឲ្យចៅសប្បាយចិត្តចៅទទួលយកយាយក៏រីករាយតែបើសោះការចែករំលែកធ្វើឲ្យចៅមានអារម្មណ៍មិនល្អការចែករំលែកធ្វើឲ្យចៅមួម៉ៅអីអាហ្នឹងវាបាបយាយណាតែសម្រាប់យាយយាយផ្ដោតទៅលើភាពវិជ្ជមាននិងគោលដៅភាពច្បាស់លាស់យាយមិនសូវជាងប់ងល់ទេយាយក៏មិនសូវជាឲ្យកូនចៅងប់ងល់ដែរណាចាយាយគឺនិយាយមួយម៉ាត់ថានៅចំណុចកដាលនៅចំណុចកដាលចេះបែងចែកសនឹងខ្មៅចាខ្ពស់នឹងទៀបច្បាស់ច្បាស់អាហ្នឹងនិយាយចង់ឲ្យចៅយល់អ្វីដែលយាយនិយាយអញ្ចឹងនិយាយសូមបកស្រាយទៅលើអ្នកកាត់នៅក្នុងឆ្នាំឆ្លូវណាចានៅក្នុងឆ្នាំឆ្លូវបើយើងនិយាយថាឆ្នាំ2023ចក្រវាលនេះគឺជាឆ្នាំមួយដែលទទួលបានរាសីល្អប្រសើរចាប់ដើមបណ្ដាវាចាប់ដើម 50% ឯងប៉ុន្តែរាសីដែលល្អ 50%
បើសិនជាចៅមានអារម្មណ៍ស្រុកដំមានអារម្មណ៍រីករាយមានអារម្មណ៍សប្បាយចិត្តមានអារម្មណ៍រលាស់ខ្លួនចេញពីអតីតចៅនឹងចាប់ផ្ដើមចាប់អ្វីល្អល្អក្នុងចក្រវាលថ្មីបានលឿនប៉ុន្តែបើសិនជាអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវគ្រប់ជួរទាំងអស់ចារស់នៅក្នុងអារម្មណ៍ត្រាម៉ារស់នៅក្នុងអារម្មណ៍ភ័យព្រួយរស់នៅក្នុងអារម្មណ៍ស្ដាយពេលវេលាឬស្ដាយក្រោយចៅទាំងអស់ដែលកើតនៅក្នុងឆ្នាំឆ្លូវមានអារម្មណ៍ថាខ្លួនឯងដូចនៅក្នុង2022ចឹងដូចឆ្នាំទៅអញ្ចឹងដោយសារអ្នកឆ្នាំឆ្លូវបើយើងនិយាយត្រឡប់ថៃក្រោយ1ឆ្នាំឬក៏2ឆ្នាំដាក់ជាប់គ្នា2ឆ្នាំណាចៅឆ្លូវជួ3ចៅឆ្លូវជួ5ណាចៅឆ្លូវជួ6គឺមនុស្សដែលអស់គ្រប់យ៉ាងណាគឺមនុស្សដែលអស់គ្រប់យ៉ាងអញ្ចឹងចៅមានអារម្មណ៍បែបនឹងដាក់នៅក្នុងចិត្តគិតភ័យព្រួយពិបាកចិត្តស្មុគស្មាញនៅរឿងចាស់តាដាលអញ្ចឹងចៅអត់ងាយនឹងបានឲ្យកែប្រែខ្លួនឯងក្នុងចក្រវាលថ្មីរឿងល្អចូលទេដូចស្អីយើងប្រូក្រាមនឹងស្រូបរឿងចាស់ស្រូបអារឿងដែលដិតស្រូបរឿងកន្លងមកស្រូបរឿងបាត់បង់អីចឹងទៅស្ដាយចឹងទៅវាមកទៀតហើយអញ្ចឹងក៏មានអារម្មណ៍ថាមិនបាន2023ឯងនិយាយថាល្អមិនខ្ញុំអត់ល្អមិនល្អបើចៅឯងនៅតែស្ដាយពេលវេលានៅតែស្ដាយអ្វីដែលកន្លងមកនៅតែស្ដាយអ្វីដែលបាត់បង់ដូចយើងនិយាយមិញចឹងពោះអ្នកឆ្នាំឆ្លូវរងអារម្មណ៍សម្ពាធបាត់បង់ច្រើនឆ្នាំនិយាយថា3ឆ្នាំជាប់គ្នាប៉ុន្តែ2ឆ្នាំចុងក្រោយបានន័យថា2022 2021នេះបិទបោះលៀនចឹងណាបោះលៀននេះតែឯងស្គាល់ពីបោះលៀនណាអស់គ្រប់យ៉ាងអ្នកខ្លះអស់ទាំងកិត្តិយសអ្នកខ្លះសឹងតែអស់ទាំងជីវិតអ្នកខ្លះសឹងគិតខ្លីដល់ពេលចូលមកដល់ចក្រវាលថ្មីនៅមានដង្ហើមនៅមានជីវិតនៅមានការងារនៅមានមុខរបរប៉ុន្តែវានៅការខ្វះជំនឿខ្វះធម៌ពលខ្វះក្តីសង្ឃឹមអីចឹងទៅអញ្ចឹងអ្វីដែលនិយាយបកស្រាយនេះឆ្លើយគ្រប់ជួរនិយាយសូមផ្ដល់កម្លាំងចិត្តឲ្យចៅណាសួរឲ្យបានស្រូបទីរឿងល្អៗគិតរឿងវិជ្ជមានផ្លាស់ប្ដូរផ្លាស់ប្ដូរខ្លួនឯងពីមួយចំនួនទៅមួយចំនួនពីមួយឆ្នាំទៅមួយឆ្នាំគេថាបើយើងអត់ជួបរឿងបរាជ័យយើងក៏អត់ជោគជ័យបើយើងអត់ជួបរឿងបាត់បង់យើងក៏អត់ចាប់រឿងថ្មីដែរអញ្ចឹងអ្វីដែលនិយាយចង់បញ្យលការប្រែប្រួលនៃពេលវេលាចក្រវាលនៃរាសីរបស់ចៅនឹងការគ្រប់យ៉ាងដែលចៅធ្វើហ្នឹងណាចៅត្រូវស្គាល់ខ្លួនឯងច្បាស់ហើយអ្វីដែលយើងកំពុងតែនិយាយពីអ្នកឆ្នាំឆ្លូវទាំងអស់គ្នាមានអារម្មណ៍ភ័យព្រួយអារម្មណ៍ភ័យខ្លាចអារម្មណ៍មិនទាន់ទទួលយកគ្រប់យ៉ាងដែលខ្លួនកំពុងជួបក្នុងស្ថានភាពរងថ្ងៃដោយសារដូចយើងនិយាយត្រែត្រែអញ្ចឹងចៅបាត់បង់ច្រើនឆ្នាំជាប់គ្នារហូតដល់បាត់បង់ខ្លាំងមែនតើចៅដូចចង់ភ័យបើយើងនិយាយថាដូចមនុស្សដែលបាក់ស្មារតីដូចមនុស្សដែលខ្លាចបើយើងនិយាយថាដូចមនុស្សដែលខ្លាចខ្មោចអញ្ចឹងខ្លាចកលិចមកកន្លែងណាគិតទៅកន្លែងណាឡើងគិតដល់មានខ្មោចអារម្មណ៍បែបហ្នឹងឧទាហរណ៍ណាអញ្ចឹងនិយាយសង្ឃឹមតែអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវយល់អ្វីដែលយើងនិយាយអញ្ចឹងចៅទាំងអស់គ្នាឆ្នាំឆ្លូវចៅមាននេះ feedback មួយមកអារម្មណ៍បែបហ្នឹងមែនអត់អញ្ចឹងអ្នកដែលកើតក្នុងឆ្នាំឆ្លូវគ្រប់ជួរយាយបញ្ជាក់ណាចានិយាយចង់ឲ្យចៅឈប់ស្មុកដកភាពស្មុកស្មាញដកភាព stress ដកភាពតលកំណត់នឹងចេញចាមកដាក់បើថាឥឡូវចង់ដោះស្រាយបញ្ហាដែលជួបកន្លងមកដោះស្រាយដែលគ្រឿងបាត់បង់កន្លងមកដោះស្រាយរឿងទាំងអស់ដែលឥឡូវពងលងឹតខ្លាំងនៅដាក់កញ្ចក់អង្គុយពីមុខមកដាក់កញ្ចក់ឆ្លោះមើលមុខខ្លួនឯងឆ្លោះបាន100ដងទៅថ្ងៃនឹងបាច់ធ្វើអីមើលកញ្ចក់ណាចាបើចៅស្រីយកខ្មៅដៃគូចើមយកលេលាបមុខម៉ាស្ការ៉ាលាបភ្នែកលាបក្រែមហើយញញឹមដាក់កញ្ចក់ចៅមើលមើលខ្លួនឯងចៅស្រឡាញ់ខ្លួនឯងអត់ចៅនៅមានអារម្មណ៍ខ្លួនឯងនៅមានភាពស្រស់ស្អាតអត់ចៅនៅមានអារម្មណ៍ថាខ្លួនឯងចង់ស្អាតទៀតអត់អញ្ចឹងចៅនឹងមានអារម្មណ៍ចង់ឲ្យខ្លួនឯងទៅមុខទៀតដោយទទួលភាពជោគជ័យបោះចោលរឿងចាស់ឆ្លោះកញ្ចក់ពេលហ្នឹងវេលាហ្នឹងថ្ងៃហ្នឹងគឺសុំអាចារ្យមើលរឿងថ្មីដាក់គោដៅថ្មីឲ្យខ្លួនឯងអញ្ចឹងអ្នកឆ្នាំឆ្លូវលែងភ័យព្រួយនឹងរឿងអាចារ្យត្រឡប់មកហើយអ្នកឆ្នាំឆ្លូវលែងស្មុកចិត្តហើយឥឡូវសំខាន់ខ្លាំងអ្នកឆ្លូវហ្នឹងគឺស្មុកចិត្តខ្លាំងមែនតើណាចាបើវិញប្រវាសចាប់អាចជាប់ទេដូចបើយើងនិយាយថាសឹងថាចាប់បើអោមប៉ោងអីកំជាប់ដែរចង់លបោដៃលបោជើងហើយណាឲ្យតែយើងនិយាយឲ្យគ្រឹះឲ្យគោដៅចៅឯង
ចឹងចាឯងទាំងអស់នេះចាប់បានប៉ុណ្ណាឬក៏យល់ប៉ុណ្ណាឬក៏អាចកែប្រែខ្លួនឯងមកប៉ុណ្ណាចាឯងទទួលបានប៉ុណ្្នឹងតាមអ្វីដែលចាឯងធ្វើព្រោះយាយជាគ្រូយាយគ្រាន់តែបង្ហាញផ្លូវដូចយើងបង្រៀនសិស្សចឹងយាយមិនមែនជាព្រះអតិទេពតែជប់ទៅជិវឲ្យចាឯងឲ្យបានដូចបំណងឯងអ្វីដែលចាចង់បានដូចបំណងគឺការសិក្សាស្វែងយល់កែប្រែខ្លួនឯងដូចយើងកំពុងតែរៀនមេរៀនដូចយើងកំពុងតែរៀនពីកខកុខងមកប្រកបជាមួយនៅស្អាតស្អីចឹងណាចឹងត្រូវស្គាល់ស្វែងយល់ពីខ្លួនឯងច្បាស់ត្រូវណាលោកយាយខ្ញុំបាត់បង់2ឆ្នាំហើយឃើញទេមកទៀតឆ្លើ27ជួបរឿងល្អល្អបណ្ដាបណ្ដាហើយលោកយាយចាស្រូបរឿងល្អល្អនេះចាឯងផានិតនេះក៏ជាចៅយាយដែរអញ្ចឹងគាត់អ្នកដែលជា fan យាយអ្នកដែលតាមដានយាយអ្នកដែលចូលចិត្តចង់ដឹងរឿងពីខ្លួនឯងអ្នកដែលជាតាមដានយាយដឹងអញ្ចឹងគាត់អាចកែប្រែខ្លួនឯងបានផានិតគាត់នៅដល់ថ្ងៃហ៎ពីមុនគាត់ជួបយាយនៅចំណុចសូន្យឥឡូវគាត់ចាប់ដើមល្អប្រសើរបណ្ដាបណ្ដាគាត់ចូលមក comment តលឹងមកចៅណាដែលជួបយាយហើយល្អបណ្ដាបណ្ដាក៏ comment ណាអ្នកណាកំពុងទៅប្របាក់ក៏ comment មកអ្វីអ្វីវានៅក្នុង comment ហ្នឹងឯងចឹងចែករំលែកទាំងអស់គ្នាគាត់ណាចៅឯង comment ចែករំលែកហ្នឹងក៏ចៅឯងបានបនដែរចឹងគេហៅថាបានបនអនុមោទនាអានិសង្កាចែករំលែកណាសូមបីតែប្រពុតត្រាស់ដឹងណាមកប្រោះមនុស្សក្នុងការដែលឲ្យមានអវត្តរបស់ព្រះមនុស្សយើងរងថ្ងៃគង់តបានសាសនាប្រពុតដឹកនាំផ្លូវចិត្តមនុស្សហ្នឹងមិនដឹងថ្មិលប្រពន្ធណាទេខ្នាតមានសាសនាប្រពុតដឹកនាំផ្លូវចិត្តប្រពន្ធហ្នឹងហើយនៅអ្នកខ្លះតាំងលើសជាងប្រពុតទៀតមកលើលើហ្នឹងហើយអញ្ចឹងបានយាយចង់បញ្យល់ផ្លូវចិត្តចៅហ្នឹងយើងស្គាល់ខ្លួនឯងច្បាស់យើងស្គាល់ខ្លួនឯងច្បាស់សេចក្តីល្អសាងល្អប្រព្រឹត្តល្អមិនមែនអ្នកដតីគេមលីពណ៌យើងបានទេចៅយើងជឿជាក់លើអំពើល្អរបស់យើងយើងងាប់ទៅឡើងឋានព្រះអិនឋានសួគ៌តែទេវតាទៅតែបើថាសាងអាក្រក់ងាប់ទៅគឺនរកឯងហ្នឹងអាហ្នឹងនិយាយចឹងហ្មងឆាប់យល់ជឿថាអ្នកខ្លះអាចនិយាយថាមិនជឿឋាននរកមិនជឿឋានទេវតាអាណាមជឿហីទៅតែនិយាយយកជឿណាពីមុនសឹងតែរស់ដូចស្លាប់តែតស៊ូរហូតមកដល់ពេលនេះរៀងល្អតិចតិចហើយយាយចាចៅស៊ូស៊ូដោយធម៌ពលស៊ូដោយកម្លាំងចិត្តកម្លាំងបុណ្យចេះស្រូបកម្លាំងបុណ្យដែលយើងបានធ្វើចាដែលយើងបានសាងហើយស៊ូដោយធម៌ពលកម្លាំងហ្នឹងបានតែស្មើនឹងការតស៊ូរស់ស៊ីតាមសមាអាជីវៈដែលភាពត្រឹមត្រូវដែលភាពច្បាស់លាស់យើងចេះរកអីចេះប្រកបចេះធ្វើការងារចេះប្រកបធ្វើការដល់ធ្វើការរកស៊ីដល់ធ្វើរកស៊ីចឹងនិយាយចឹងណាចូលចិត្តស្ដាប់លោកយាយនិយាយណាចាអរគុណចៅអរគុណម៉ែអរគុណច្រើនណាចាណាអរគុណ fan ទាំងអស់គ្នាស្ដាប់លោកយាយឡើងជក់ចិត្តអាស្ដាប់យាយឡើងដេកលក់ហើយដេកលក់បាត់ទៅមិនដូចក្រៅមកក្រៅលឿនចៅចាអញ្ចឹងយាយសូមបញ្ចប់អ្នកដែលកើនៅក្នុងឆ្នាំឆ្លូវណាបើសិនជាអ្វីដែលយាយនិយាយទៅចៅយល់បានប៉ុណ្ណាក៏យល់ប៉ុណ្ណឹងទៅពេលខ្លះការបកស្រាយវាជាតួលេខតួឆ្នាំផ្នែកសំខាន់យាយដៅនៅលើឆ្នាំចៅនៅលើមេរៀនជីវិតរបស់ចៅពេលវេលាកន្លងមកនឹងបច្ចុប្បន្នចៅដឹងខ្លួនឯងអារម្មណ៍ខ្លួនឯងបែបមិនចៅដឹងច្បាស់អ្នកកើតក្នុងឆ្នាំឆ្លូវណាចាអញ្ចឹងយាយផ្ដោតសំខាន់ម្ដងទៀតសម្រាប់អ្នកដែលកើតក្នុងឆ្នាំឆ្លូវចាគឺស្មុគស្មាញខ្លាំងចាស្មុគស្មាញខ្លាំងឆ្លូវជួ20ឆ្លូវជួ30ឆ្លូវជួ51ហ្នឹងគឺមានអារម្មណ៍ស្មុគស្មាញខ្លាំងមានអារម្មណ៍ស្ដាយពេលវេលាមានអារម្មណ៍ស្ដាយអ្វីៗដែលបាត់បង់អញ្ចឹងទៅសម្រាប់ឆ្នាំ2023នេះសូមមកចៅគិតរឿងល្អៗវិញបាច់ស្ដាយក្រោយក៏មិនបាច់ស្ដាយពេលវេលាដែរព្រោះអ្វីៗដែលចៅស្ដាយអ្វីៗដែលចៅគិតហ្នឹងគឺនឹងត្រឡប់មកវិញអញ្ចឹងនិយាយសូមមកចៅ stop ធំនឹងហើយសម្រាប់ចៅឆ្លើយជួ6និងជួ7ចាគឺចៅក៏មានអារម្មណ៍ថាมันទន់ស្លាស់សួរខ្លួនដែរដោយសារចៅឈឺធ្ងន់ជាប់គ្នាមួយឆ្នាំកន្លងមកហើយអញ្ចឹងចៅមានអារម្មណ៍ថាដូចអត់សូវមានកម្លាំងកាយចាណាអញ្ចឹងរក្សាសិល5ភាវនាចាឲ្យមានកម្លាំងបនជួយឲ្យចៅមានកម្លាំងបញ្ញាហ្នឹងហើយហើយនឹងក៏ញ៉ាំបាយបានហូបបានសម្រាប់លក់ស្រួលទាំងកុំឲ្យយើងស្មុគស្មាញច្រើនហ្នឹងហើយអញ្ចឹងយាយសូមបន្តតើមើលចៅដែលកើតនៅក្នុងឆ្នាំខាលចាណាចាត្រូវ 100% លោកយាយបរាជ័យគ្រប់រឿងតែត្រូវតែខំប្រឹងចាចៅប្រឹងម្ដាយខ្ញុំ
អស់គ្រប់យ៉ាងយាយចាចាអញ្ចឹងអញ្ចឹងមិននិយាយពងនិយាយមិញថាមិនបាច់ស្ដាយអ្វីៗដែលវាកន្លងហួសមកទេព្រោះធម្មតាមនុស្សយើងរស់នៅក្នុងជីវិតវាត្រូវតែជួបរឿងគ្រប់យ៉ាងដែលយើងស្មានមិនដល់បើមិនជាល្អគ្រប់តែគ្នានឹងមនុស្សនឹងមិនដឹងថាមេរៀនជីវិតបែបម៉េចចាអ្នកបរាជ័យក៏ត្រូវតែជោគជ័យអ្នកជោគជ័យក៏ធ្លាប់ជួបរឿងបរាជ័យចាដែរលើពីហ្នឹងឯងចាវាគ្មានណាគេកើតមកផ្លិចជោគជ័យពីម៉េចចាជួយយាយណាអញ្ចឹងយាយសូមបន្តទៅមើលនេះកើតនៅក្នុងឆ្នាំខាលចាណាចានៅក្នុងឆ្នាំខាលបើយើងនិយាយពីដួងចតារាសីឆ្នាំ2022គេហៅថាឆ្នាំជន់ឆ្នាំហ៎ជន់ឆ្នាំហើយឆុងទៀតហើយចៅខ្លះចាអាចនឹងជួបនៅរឿងបាត់បង់ចាចាឬបាត់បង់ធ្ងន់ធ្ងរណាស់ដែលធ្វើឲ្យខ្លួនឯងមិនស្ទើរតែមិនជឿថាការបាត់បង់ទាំងអស់ហ្នឹងវាមានអារម្មណ៍ថាពិបាកនឹងសម្ពាធមិនថាបាត់បង់រឿងការងារស្នេហាគ្រួសារបាត់បង់មនុស្សជាទីស្រឡាញ់បាត់បង់ទ្រព្យសម្បត្តិចាអ្នកដែលកើតនៅក្នុងឆ្នាំខាលគឺក្នុង2022ជួបរឿងបាត់បង់ច្រើនប៉ុន្តែសួរថាយាយ2023មិនទៅឥឡូវយាយមើលទៅ2022ទៅអីយាយមើល2022ដូចថាយាយដាស់តឿនអារម្មណ៍2022និង2023នៅដដែលដួងចតារាសីចៅមានតែគុណមិនគុណឡើងល្អណាគុណដាក់ធ្ងន់ជាង2022ទៅទៀតព្រោះយាយបូកដួងចតាមកអញ្ចឹងណាសម្រាប់លោកយាយទេវីបូកជើងលេខមិនដែលខុសចាយាយបូកជើងលេខដួងចតាចក្រវាលដួងតារាហោរាសាស្ត្រអញ្ចឹងសម្រាប់ចៅដែលកើតនៅក្នុងឆ្នាំខាលអញ្ចឹងបច្ចុប្បន្ន2023ខាលក្នុងអាយុ14ចៅស្រីអ្នកដែលមានកូនស្រីនៅក្នុងឆ្នាំខាលគឺឆ្នាំ2023នៅអាយុ14ចៅត្រូវអាសាលើកទៅស្រីណារហរបស់ពាក់ចាកុំឲ្យដើរទៅកន្លែងដែលមានទឹកណាតាមមនុស្សប្រជាប្រជែងខែកូនមែនតើខែកូនណាចៅណាអ្នកដែលមានកូននៅក្នុងឆ្នាំខាលចាដើម្បីសុខសុវត្ថិភាពហើយសម្រាប់ចៅប្រុសដែលកើតនៅក្នុងឆ្នាំខាលជួ20ចាចៅក៏ត្រូវមានការប្រុងប្រយ័ត្នដួងចតាបាប់ប្រគ្រោះចៅមានលេខបាប់ប្រគ្រោះណាអញ្ចឹងយើងអាសាលើកស្័យឬទប់អារម្មណ៍កំហឹងកំរោលកុំឲ្យមានរឿងមោបាំងជាងបាត់លង្កត់8ទិសប្រកបាប់ប្រកបាប់ប្រគ្រោះប្រករឿងក្តៅក្រហាយដល់អ្នកដតីឬដល់មនុស្សជាទីស្រឡាញ់មិនថាស្នេហាមិនថាសង្សារមិនថាប្រពន្ធប្តីទេយើងត្រូវមានការប្រុងប្រយ័ត្នបើខាជួចៅស្រីជួ20ហ្នឹងក៏ស្មុគស្មាញរឿងលុយកាក់ឬមុខរបររឿងជីវិតគ្រួសារច្រើនដែរប៉ុន្តែបើខាជួមនុស្សប្រុសយាយហាមផ្សំផ្គុំព្រោះលេខវេលារបស់ចៅប្រុសគឺវេលាបាប់ប្រគ្រោះបើសិនជាអាចផ្សំផ្គុំចៅអាចជួបរឿងបាប់ប្រគ្រោះវិញអញ្ចឹងយើងមិនបាច់ផ្សំផ្គុំទេចាំ2024ចឹងទៅចាំយើងផ្សំផ្គុំឬក៏យើងវេលាការយាយចៅថាសួរផ្សំផ្គុំនឹងគេផ្សំផ្គុំនឹងគឺការរៀបវេលាមង្គលណាគឺយាយហាមការតែបើចៅចង់ការជារឿងចៅតែនេះយាយគ្រាន់ជាសាទឿនបើចៅមិនចង់ជួបបាប់ប្រគ្រោះឬຕົកពេលវេលាទៅមុខព្រោះមួយឆ្នាំយូរដែរណាចៅចាហើយអ្នកខ្លះការចំឆ្នាំជន់ឆ្នាំឆុងឆ្នាំលេខបាប់ប្រគ្រោះការឲ្យដាក់ការឲ្យក្រការឲ្យរស់ស៊ីមិនឡើងអាហ្នឹងយើងនិយាយពីជំនឿដែរតែបើថាយើងមានធម៌បុលកម្លាំងចិត្តខ្លាំងយើងមានបញ្ញាខ្លាំងយើងមានភាពឆ្លាតវៃអាចលុបបំបាត់រឿងអារឿងដែលចឹងចឹងអាចបាន 50% ដែរតែបើយើងខ្សត់ខ្សោយបញ្ញាយើងខ្សត់ខ្សោយស្មារតីយើងមានសតិបញ្ញាមិនទៅល្អដែរយើងក្រោលអីចឹងទៅកំរោលមានបាបគ្រូហើយចឹងវាបូកគ្នា50-50ណាមនុស្សយើងលើការគ្រប់គ្រងសតិខ្លួនឯងបានអាសតិយើងគ្រប់បានហើយមនុស្សចូលចិត្តក្តៅក្រហាយហើយមនុស្សចូលចិត្តបាបគ្រូស្រាប់ផងបើលាសីដាក់តិចកំរោល4ជ្រុងហ្នឹងចង់និយាយចឹងណាអញ្ចឹងសម្រាប់ឆ្នាំខាលជួ38សម្រាប់ចៅស្រីចៅប្រុសយាយចង់បញ្ជាក់ថាចៅស្រីគឺជាលេខដែលស្មុគស្មាញពិបាកចិត្តណាពិបាកចិត្តខ្លាំងមែនទែនព្រោះថ្ងៃនេះពិបាកអ្វីដែលពិបាកខ្លាំងទី1ជីវិតស្នេហាបើអ្នកមានស្នេហាសង្សារក៏ពិបាកចិត្តដែរបើអ្នកមានប្តីពិបាកចិត្តរឿងប្តីខ្លួនឯងបើអ្នកនៅលីពិបាកចិត្តរឿងជីវិតខ្លួនឯងពេលណាមានអនាគតអីទៅគឺគិតការត្រឡប់ត្រលិន
ប្រឡប់តលិនណាបានថាចូលចិត្តគិតអ្វីអ្វីសាំងអ្វីអ្វីឲ្យខ្លួនឯងមានទុកមិនមែនសាំងអ្វីអ្វីខ្លួនឯងទទួលបានរឿងល្អឯងអ្នកឆ្នាំខាលជួ38នេះគឺនៅក្នុងការសាំងមនោគិតរឿងអវិជ្ជមានសាំងមនោគិតនៅរឿងការខ្លោចផ្សាសាំងមនោគិតនៅរឿងការបរាជ័យច្រើនអញ្ចឹងនិយាយចង់ឲ្យចៅពង្រឹងស្មារតីហ្នឹងហើយមានភាពមឹងម៉ាត់មឹងម៉ាត់ណាបានមឹងម៉ាត់រឹងមាំជាមួយនឹងការគិតខ្លួនឯងមួយនឹងកោដៅភាពមានបានរុងរឿងស្រុកដងព្រោះបើសិនជាចៅគិតមួយឆ្នាំ2022ប្របាក់2023និយាយមើលរិស័យចៅប្របាក់ចាំបើចៅប្តេជ្ញាដួលរមូលសំភ្លេចតាមរិស័យមិនរិទ្ធិយ៉ាហើយអ្វីដែលនិយាយមើលនេះរិស័យនិយាយមើលដងហើយអ្វីដែលនិយាយប្រាប់នេះដាប់ប្រាប់យុទ្ធសាស្ត្រតនេះឡើយនឹងដងថារិស័យយើងវាដាក់ថៃបានត្រូវដេកដួលរមូលសំក្រិចថៃបានត្រូវឲ្យមានអារម្មណ៍ត្រាម៉ាថៃបានត្រូវមានអារម្មណ៍ឲ្យបាត់បង់ឃើញទេអញ្ចឹងអ្វីៗវាទីញមកនៅតាមការគិតរបស់ចាស់បើចាស់ដឹងអូនិយាយថារាសី38ខ្ញុំឆ្នាំខាលមិនល្អអញ្ចឹងខ្ញុំត្រូវតែស្វែងហាប់ជាមួយនឹងការគិតរបស់ខ្ញុំខ្ញុំត្រូវតែច្បាស់លាស់ជាមួយនឹងការគិតរបស់ខ្ញុំខ្ញុំត្រូវតែធ្វើរឿងអ្វីម្យ៉ាងឲ្យខ្លួនខ្ញុំល្អនៅគ្រួសារប្តីប្រពន្ធខ្ញុំឲ្យមានរឿងល្អកុំឲ្យមានរឿងបាបគ្រោះកុំឲ្យមានរឿងឆ្លោះតោះតែងគ្នាបែកបាក់ព្រោះចៅស្រីឆ្នាំខាលបើមានប្តីណាចង់តែលែងប្តីទេក្បាលខ្ញុំលើគិតអីណាចាថ្ងៃថ្ងៃគិតតែរឿងចង់លែងប្តីក្តៅក្រហាយក្តៅក្រហាយបើយើងមិនទាន់ច្បាស់ជាជាក់ខ្លួនយើងអាចរកគេអត់គេបានកុំខ្លាំងណាកាត់ខ្លាំងវាបិលនឹងយ៉ាត់ចំកូនតឯងនេះនិយាយគ្រាន់តែបញ្ជាក់ណាព្រោះជើងលេខបែបហ្នឹងកំរោលណាអញ្ចឹងកុំគិតអីប្រៀបដាច្រើនពេកគិតតែរឿងស្ងប់ចិត្តទៅបានណាមានលុយប៉ុណ្ណាចាយប៉ុណ្ណឹងរកបានប៉ុណ្ណាទុកប៉ុណ្ណឹងបោះបានប៉ុណ្ណាយប៉ុណ្ណឹងនិយាយទៅយើងធ្វើម៉េចឲ្យខ្លួនយើងរួចពេលវេលាដែលកំពុងតែរៀសៃនឹងចំណុចសូន្យណារៀសៃចំណុចសូន្យហ្នឹងគេហៅថាទីងទីងខ្លួនឯងដើរតរោដៅទីងខ្លួនឯងដើរតរោជ្រោះហ្នឹងឯងណាហើយយាយប្រាប់ប៉ុណ្ណឹងហើយបើនៅតែមិនទាញអារម្មណ៍ខ្លួនឯងមករឹងមាំនឹងការគិតទេយាយអត់ដឹងទេព្រោះនេះការបកស្រាយបើយាយគ្រាន់តម្រង់ផ្លូវចាស់យាយតម្រង់ផ្លូវចាស់យាយច្បាស់បើយាយបាននិយាយប្រាប់ហើយខ្លួនឯងចៅឯងគ្រប់គ្នាឆ្នាំខាលជួ38ដឹងខ្លួនឯងច្បាស់ហើយមិនបាច់យាយមកអាងថោចៅឯងចេះមែនទេចៅឯងខ្លួនឯងដឹងខ្លួនច្បាស់គ្មានអ្វីច្បាស់ជាងខ្លួនយើងទេចាំគេថាចេះកុហកនៅលើតៃបានមិនអាចកុហកខ្លួនឯងបានទេអញ្ចឹងខ្លួនចៅឯងគ្រប់គ្នាជាម្ចាស់ឆ្នាំគ្រប់អាយុគ្រប់ជួពេលវេលាហ្នឹងដែលយាយនិយាយទៅហ្នឹងចៅឯងគ្រប់គ្នាมันអាចលាក់លាក់ខ្លួនឯងបានទេត្រូវទេចាអញ្ចឹងយាយសូមបន្តទៅមើលចៅដែលកើតក្នុងឆ្នាំខាលជួ5អញ្ចឹងចាក់កវ៉ាល់2023ចៅអ្នកខ្លះខាលជួ5 5គុតអញ្ចឹងចៅគុតឆ្នាំចៅស្រីចៅប្រុសប្រយ័ត្នលេខគុតឆ្នាំគឺជាលេខមួយដែលមានបាប់គ្រោះណាអាចនឹងមានបញ្ហាបែកបាក់ប្តីប្រពន្ធអាចនឹងមានរឿងផ្ទុះផ្ទួនទាស់តែងនេះច្រើនអញ្ចឹងតមសម្ដីតមចិត្តគំនិតតមកំរោលកុំឲ្យមានរឿងទាំងអស់នឹងមកក្រុមចិត្តយើងបានកុំឲ្យមានរឿងទាំងអស់នឹងមកដឹកនាំឲ្យយើងមានបញ្ហាជាមួយនឹងក្រុមគ្រួសារព្រោះចាស់ចាស់អស់ហើយ53ល្មមចិត្តគិតអីណាឈឺជំងឺតើមើលពេទ្យ5គុតនឹងពាក់ព័ន្ធនឹងជំងឺពាក់ព័ន្ធនឹងរឿងឆ្លោះតតែងនេះក្នុងគ្រួសារច្រើនចៅបកគុំផងចាមែនហើយលេងតាំងឡើងប្តីញ៉ាចង់តលេងប្តីគ្មានលុយចៅប្តីប្រពន្ធណាតស៊ូមួយគ្នាមកវ័យប៉ុណ្ណឹងចង់លេងប្តីតាណាទៀតយើងចាស់ហើយកូនណាគេយកយើងណាបើគេយកយើងក៏គេមិនបានឆ្លាញ់យើងស្មោះយើងដែរមនុស្សប្រុសសម័យលើអញ្ចឹងណាយកមនុស្សសម័យនេះយំលឹងគ្នាតែយកមុននឹងយកយើងទៅប្រពន្ធគេមើលយើងណាហើយយើងដូចគ្នាយើងមានម៉ាយកូន2-3ឬក៏អត់កូនក៏ដែរមុននឹងយើងយកគេក៏យើងមើលគេដែរដូចគ្នាយើងមិនភ្លើគេក៏មិនភ្លើដែរណាណាត្រូវចាំតែយាយបើស៊ូបានស៊ូកុំឆ្លោះគ្នាប្រុសតែលុយលុយនៅតែមានជីវិតនៅមានកម្លាំងរត់ទៀតទៅកម្លាំងនឹងជីវិតនឹងបញ្ញារបស់យើងរត់ទៀតទៅចៅសំខាន់ប្តីប្រពន្ធយើងការមួយគ្នា20ឆ្នាំម្ដងមិនដឹកចិត្តគ្នាយកមកតាមឬប្រុសថ្មីទៅស្គាល់បោកស៊ីផុយយ៉ាងណាជាប្រាក់ចិត្តចាញ់បោកគេហើយកុំសវេសវ៉ាពេលវេលាណាគិតឲ្យវែងឆ្ងាយតិចត្រូវណាលោកយាយខ្ញុំជម្រាបសួរលោកយាយញ៉ាំបាយនៅចៅ
និយាយប្រាប់ដែរយាយញ៉ាំបាយយាយខ្ជិលឡាយហ្នឹងត្រូវណាយាយត្រូវណាចាអរគុណត្រូវច្រើនណាចាអញ្ចឹងហាគុតចៅឆ្នាំខាលគឺជាលេខដែលគុតឆ្នាំទី1ពាក់ព័ន្ធជំងឺទី2ពាក់ព័ន្ធនឹងបាប់គ្រោះគ្រោះថ្នាក់ផ្សេងផ្សេងគ្រោះថ្នាក់ផ្សេងផ្សេងនិយាយផ្ដោតទៅលើការធ្វើដំណើរបើសិនជាយើងដឹងខ្លួនលេខយើងគុតឆ្នាំហាមទៅទិសខាងលិចឆ្នាំហ្នឹងទិសខាងលិចនឹងទិសកើតជៀសបានជៀសបើជៀសមិនបានទៅដល់ប្រុងប្រយ័ត្នណាចាអ្នកដែលឆុងឆ្នាំហាមទៅទិសខាងលិចជៀសបានជៀសបើជៀសមិនបានប្រយ័ត្នទៅណាមកណារលឹកធွာដេជះធွာឃុំក្រងធွာបើកផ្លូវសុំឲ្យជៀសនៅរឿងបាបគ្រោះឧបទ្រពចង្រៃទាំងឡាយទាំងពួងពួនយាយគាត់តែមើលរិស័យគឺវានៅក្នុងចំណុចឯសូនណាហើយរកវត្ថុមង្គលវត្ថុស័ក្តិសិទ្ធអីបើយើងជំនឿដូចយាយនិយាយអញ្ចឹងមានជំនឿជឿលើបតោងខ្សែកបតោងព្រះបតោងវត្ថុអង្គសុយបតោងថ្មតជាជុំអីទៅការស្រូបទាញរឿងល្អល្អតាមកម្លាំងទំនាញពេលដែលចៅពាក់ខ្សែកលើកចៅជឿលើវត្ថុស័ក្តិសិទ្ធជឿលើវត្ថុលៀបសំណាងអញ្ចឹងអ្វីដែលយើងគិតហ្នឹងវាស្រូបទាញសំណាងមកស្រូបទាញរឿងល្អល្អមកគុំក្រងយើងដូចគ្នាអញ្ចឹងគេថាការស្រូបទាញនៃការគិតនៃការកម្លាំងទំនាញអញ្ចឹងណាអញ្ចឹងយើងជំនឿគេថាចង់ពូកែស័ក្តិសិទ្ធជឿសិនមុនដំបូងមិនមែនជឿយីតែជឿលើការគិតជឿលើគោដៅជឿលើអ្វីដែលចៅកំពុងតែពាក់នឹងកកហើយឬក៏ដៃអញ្ចឹងនិយាយបយលចៅមិនមែនជឿលើបុគ្គលទេនិយាយតែនិយាយបើជឿលើបុគ្គលគឺងប់ងល់គេថាឆ្វេងឆ្វេងគេថាស្ដាំស្ដាំហើយគេឲ្យលោតទឹកលោតទឹកលើហើយអញ្ចឹងយើងជឿលើខ្លួនឯងជឿលើការគិតខ្លួនឯងគិតត្រឹមត្រូវជឿទៅហើយអ្វីដែលនិយាយនិយាយនេះនិយាយគ្រាន់តែប្រាប់ចៅឲ្យបានដឹងមុនឬក៏ទឿននិយាយចូលចិត្តទឿនមុនមិនមែនចូលចិត្តកើតហេតុឲ្យបានប្រាប់ទេទឿនមុនទឿនមុនទឿនមុនតាមដាននិយាយមួយឆ្នាំពីរឆ្នាំបីឆ្នាំដឹងឆ្នាំខ្លួនឯងអាយុខ្លួនឯងច្បាស់ណាអញ្ចឹងឆ្នាំខាលនិយាយប្រចាំដងទៀតជួហាគួរលើករិស័យគួររវត្ថុស័ក្តិសិទ្ធិប្រើចាប្រយ័ត្នប្រយែងណាចាហើយជួហុកស្មើនឹង62ឆ្នាំខាលលេខឈឺធ្ងន់ដូចគ្នាចាឈឺល្មមល្មមកុំដេកកំអកណាចាអាចពេលខ្លះអាចនឹងធ្ងន់ភ្លាមភ្លាមកាតន់ហន់ណាអញ្ចឹងប្រយ័ត្នជួ62ខាអូខេអញ្ចឹងយាយសូមបន្តទៅមើលចៅដែលកើតនៅក្នុងឆ្នាំថោះចាឆ្នាំថោះឆ្នាំថោះបើយើងនិយាយពីអាយុកាលពេលវេលាឆ្នាំចក្រវាល2023គឺជាឆ្នាំដែលជន់ឆ្នាំហើយឆុងឆ្នាំ 100% តែម្ដងអញ្ចឹងចៅស្រីយុ13ឆ្នាំបើមានកូនចៅស្រីអាយុប៉ុណ្ណឹងគឺលើករិស័យកាត់ឆុងចេញឬក៏រកខ្សែដៃកថារកអីពាក់ដើម្បីគេថាជួយឲ្យគាត់មានរិស័យល្អជួយឲ្យគាត់មានកម្លាំងធัวកម្លាំងបនអីជួយគុំគលងគាត់សុខសប្បាយជៀសផុតពីជំងឺទាំងឡាយទាំងពួងជៀសផុតពីបាបគ្រោះទាំងឡាយអញ្ចឹងណាចៅចាម្ដាយពុកខ្លះតែងតែប្រាប់ពាក្យថាកូនយងគាត់យងឪពុកយងម្ដាយអញ្ចឹងទៅវាត្រូវពេលខ្លះរែកយើងវាដាក់ខ្លាំងមែនតើដាក់ទាំងកូនវាអាចទៅប៉ះកូនហ្នឹងឯងអញ្ចឹងប្រយ័ត្នប្រយែងណាចាហើយចៅឆ្នាំថោះចៅស្រីចៅប្រុសរិស័យនៅក្នុងចក្រវាល2023គេហៅថាឆ្នាំឆុងឆ្នាំជន់ហើយស្មុកស្មៃចិត្តច្រើនមែនតើសម្រាប់ខ្ញុំថោះចូល2023នេះគឺមានរឿងរ៉ាវស្មុកស្មៃក្នុងចិត្តច្រើនដែលធ្វើឲ្យគិតច្បុកច្បល់ចាគិតអ្វីអ្វីទាំងអស់ហ្នឹងជារឿងច្បុកច្បល់មិនមែនជារឿងដែលធ្វើឲ្យវាថាស្ថានភាពជាក់ស្ដែងនេះជារឿងដែលច្បុកច្បល់មិនច្បាស់លាស់ក្នុងការគិតមិនជាគិតរឿងមួយណាឲ្យជាប្រយោជន៍ពិតប្រាកដណាគិតលេខគិតកាត់គិតជើងគិតបូមវាទៅជារឿងថប់អារម្មណ៍ធុញថប់ស្មុកស្មៃអញ្ចឹងចៅស្រីចាប់ប្រុសត្រូវគិតលើរឿងវិជ្ជមានគិតរឿងអារម្មណ៍ល្អល្អខ្លួនឯងច្រើនទីព្រោះឆ្នាំថោះនេះជាឆ្នាំដែលជន់ឆ្នាំអញ្ចឹងមនុស្សយើងពេលដែលជន់ឆ្នាំជន់រិស័យហ្នឹងគឺស្មុកស្មាញខ្លាំងចាស្មុកស្មាញថាគិតវិលវល់ខ្លាំងអញ្ចឹងនិយាយចង់ឲ្យចៅបង្រឹងស្មារតីចាបង្រឹងសតិក្នុងការគិតគិតរឿងល្អល្អគិតរឿងជោគជ័យគិតរឿងការងារតួនាទីគិតរឿងអ្វីៗឲ្យវាសមប្រកបឲ្យទទួលបានសក្តានុពលណាភាពច្បាស់លាស់ភាពរឹងមាំពីខ្លួនឯងទទួលរឿងល្អល្អឲ្យចៅណាចាហើយសម្រាប់ចៅដែលកើតក្នុងឆ្នាំថោះជួ3 37 37បើចូលមកដល់37ចក្រវាល2023នេះឆ្នាំថោះចូលប្រឹប
ស្ទះលុយផ្លែតស្ទះលុយធ្លាប់តរលុយបានបាយចរលុយបានធ្លាប់តមានចរន្តលុយល្អបាយចលុយរាំងស្ទះចាគឺស្មុកស្មាញគិតមិនថាចៅស្រីចាប់ប្រុសឲ្យគឺស្ទះលុយ 100% តែម្ដងណាពេលនេះតើទៅចៅទៅចូលដល់ខែ2ឯងអញ្ចឹងវានៅពេលវេលាមួយឆ្នាំទៅមុខទៀតស៊ូបានឯចៅត្រូវស៊ូខ្លួនឯងនិយាយកំពុងទៅស៊ូចៅដូចគ្នាអញ្ចឹងយើងស៊ូខ្លួនឯងយើងកែប្រែស្ថានភាពកែប្រែស្ថានភាពខ្លួនឯងឲ្យបានទប់ចរន្តលុយទប់ខ្លួនឯងទប់ការចំណាយទប់រឿងណាដែលមិនគួរចំណាយទប់រឿងណាដែលគិតដឹងមុនយើងត្រូវប្រយ័ត្នកុំឲ្យវាមានការកាត់ផុងខ្លួនជាមួយលុយកាក់ចាវគ្គវិនវ័នកជាមួយលុយកាក់ហាមបង្កើតបំណុលបន្ថែមបំណុលចាស់សងឲ្យរួចសិនចាស៊ូជាមួយបំណុលចាស់មិនមែនបង្កើតបំណុលបន្ថែមឲ្យធ្វើឲ្យយើងបាត់បង់លុយធ្វើឲ្យយើងមានបំណុលបន្ថែមធ្វើឲ្យយើងមានបញ្ហានៅពេលវេលាវ័នកឬចងកខាងមុខណាចងករសានលុយណានេះការដាស់តឿនទេសម្រាប់ចៃស្រីចាក់ប្រុសហើយសម្រាប់ឆ្នាំថោះជួចក្រវាលថ្មី2023នឹងចៅស្រីជួណាក៏ដោយសូមមេត្តាតកាត់ឆុងឬលើករិស័យចេញនៃបើសិនជាយើងមានជំនឿកាត់ឆុងដែលមានធម៌ពលកាត់ឆុងដែលជំនឿកាត់ឆុងទៅលើករិស័យទៅបើថាយើងមិនជឿយើងគ្រាន់តែថាអាចរងាប់ចិត្តខ្លួនឯងបានអាចឲ្យខ្លួនឯងមានសតិបញ្ញាល្អដឹកនាំខ្លួនឯងបានល្អវាជារឿងល្អប៉ុន្តែបើសិនជាធ្វើអីមួយវាមិនទៅមុខហើយធ្វើអីមួយវាទៅចិត្តតែងឹតល្ងល់ហើយលើករិស័យចេញវាអត់ខុសទេណាអឺទៅស្រោចទឹកចេញតែចាស់ទឹកដាក់ផ្ទាល់ពីផ្ទាល់ឲ្យលោកបាញ់ទឹកដាក់ក៏បានហើយវាឆ្លាស់មុខឆ្លាស់មកពេលខ្លះវាស្មុកស្មាញពេកវាលង្កត8ទឹះពេកវាធុញខ្លួនឯងពេកណាមនុស្សដល់ពេលលង្កត8ទឹះមែនទេធុញខ្លួនឯងហ្នឹងធុញខ្លួនឯងហ្មងធ្វើអីមិនត្រូវធ្វើធុញណាកលេចទឹះណាក៏ធុញដែរមនុស្សដល់ធុញខ្លួនឯងលែងចង់ធ្វើអីហ្នឹងណាដេកដួលរមូលសំភ្លេចទៀតអញ្ចឹងចៅឆ្នាំថោះជួ49ដូចគ្នាណាធូជួ49ចូលមកដល់ចៅស្រីចាស់ប្រុសគឺមានអារម្មណ៍តឹងតែងលើកមានអារម្មណ៍មានសម្ពាធច្រើនបើចៅស្រីសម្ពាធក្នុងជីវិតគ្រួសារអារម្មណ៍សម្ពាធក្នុងជីវិតគ្រួសារគឺកាត់ឡើងច្រើនមែនតើចៅស្រីមានអារម្មណ៍ថាទូរែកហត់នឿយទូរែកកូនផងប្តីផងគ្រួសារផងមុខរបរផងលុយកាក់ផងចំណាយច្រើនរហូតដល់មានអារម្មណ៍ថាទូរែកណាចង់ទម្លាក់អំរែកជីវិតមួយនឹងប៉ុន្តែទម្លាក់មិនបានទេព្រោះវាជាអំរែកជីវិតជាចំណងប្រាប់ប្រការរបស់ចៅស្រីអញ្ចឹងថាថោះទទួលរងនៅសម្ពាធអំរែកជីវិតថោះជួសែណាហើយបើថោះជួសែចៅប្រុសវិញទទួលនៅរឿងការងារជួបបញ្ហាណាការបែងជើងការឈ្នានីឬក៏ការបន្ទុកបដានឹងឯងការងារណាចាវាអត់រលូនដូចមុនទេអញ្ចឹងចៅត្រូវប្រយ័ត្នយ៉ាងដូចគ្នាចៅប្រុសនៅជួឆ្នាំថោះ49អញ្ចឹងសម្រាប់ចៅស្រីចៅប្រុសដែលកើតក្នុងឆ្នាំថោះជួ61និង73គឺនៅលេខជំងឺដែរប្រយ័ត្នណាគេថាលេខជំងឺលេខឈឺជំងឺទន់ហន់ឈឺជំងឺផ្សេងផ្សេងដែលមិនអាចដឹងមុនចាឲ្យប្រយ័ត្នប្រយែងចូលបន្ទប់ទឹកចូលអីប្រយ័ត្នប្រយែងទៅតាណាម៉ាប្រយ័ត្នប្រយែងណាចៅណានិយាយជូនពរចៅអ្នកកើតឆ្នាំថោះសូមឲ្យហេងហេងសំណាងល្អចាជាវត្ថុស័ក្តិសិទ្ធិវត្ថុមង្គលអីពាក់ទៅពាក់ព្រះពាក់ទៅចៅប្រុសចៅស្រីដែលកើតនៅក្នុងឆ្នាំថោះជួ661ក្នុង73ណាចាណាចាពាក់ជួយយើងឲ្យសុខសប្បាយសុខចម្រើននៅជាមនុស្សដល់កូនចៅណាចាណាអញ្ចឹងយាយសូមបន្តទៅមើលដែលកើតក្នុងឆ្នាំរោងចាសម្រាប់ដែលកើតក្នុងឆ្នាំរោងបើយើងនិយាយពីថារាសីដូចជាមិនមែនឆុងឆ្នាំទេប៉ុន្តែឆុងទ្រតតែម្ដងចាហេងក៏ហេងឆុងក៏ឆុងសោយក៏សោយបូកគ្នាតែម្ដងណាពេលខ្លះចាប់អត់យល់ស្មានមិនដល់ទេពេលខ្លះគិតតែខ្លួនឯងនឹងហេងគិតតែខ្លួនឯងសំណាងតែពេលខ្លះគិតតែខ្លួនឯងនឹងវាតាំងតែអារម្មណ៍គិតតែខ្លួនឯងមិនទាន់បានល្អគ្រប់រឿងគិតតែខ្លួនឯងមិនទាន់ជោគជ័យក្នុងជីវិតអីចឹងទៅគិតតែពីណាបើយើងនិយាយពីថាឆ្នាំរោងគិតច្របុកច្របល់ច្រើនហើយអ្វីដែលមានអារម្មណ៍សម្ពាធខ្លាំងមែនតើពាក់ព័ន្ធនឹងលុយកាក់នឹងតែម្ដងដោយសារលុយចរន្តលុយរបស់អ្នកកាត់ឆ្នាំរោងណាចាបែងចែកឲ្យដឹងមុខបែងចែកឲ្យដឹងខ្ទង់ចំណាយច្រើនជាងចំណូលអីចឹងទៅឬក៏ទទួលនៅអារម្មណ៍ខ្វះខាតច្រើនអញ្ចឹងអារម្មណ៍ខ្វះខាតច្រើនយើងចេះតែមានអារម្មណ៍มันមានស្ទុកដំនឹងឯងដែលធ្វើឲ្យយើងមានអារម្មណ៍ខ្វះខាតហើយយើងចេះតែមានលុយនឹងចេះតែចេញអស់ពីខ្លួនទៀតអាចចូលមិនចូលហើយចេញទៀតណាហ្នឹងបែបហ្នឹងអញ្ចឹងអ្នកឆ្នាំរោងរាសីល្អมันមានបាបគ្រោះมันមានជួបគ្រោះថ្នាក់អីទេมันមានរឿងសុយឬចរៃទេអ្វីដែលជួបបញ្ហាគឺបាត់បង់លុយកាក់ទ្រព្យសម្បត្តិនឹងតែម្ដង
អាចនឹងមានរឿងសម្ពាធពាក់ព័ន្ធនឹងការចេញលុយច្រើនអាចនឹងមានរឿងអ្វីម្យ៉ាងធ្វើឲ្យយើងចំណាយលុយច្រើនលើខ្ទង់ឬក៏មានចំណាយលុយច្រើនហ្នឹងណានិយាយចង់និយាយចឹងចា៎អ្នកកសំរងអារម្មណ៍ចំណាយលុយអារម្មណ៍ខ្វះខាតអារម្មណ៍ស្ដាយលុយឬក៏អារម្មណ៍ដែលពាក់ព័ន្ធនឹងលុយចាក់ចេញច្រើនណាចា៎ចា៎ហើយរោងវាមានជួរហុកដែរហុកគុតអញ្ចឹងបើសិនជាចៅហុកគុតហ្នឹងអាចនឹងមានជំងឺឈឺចេញចំណាយលុយទៅមើលជំងឺអញ្ចឹងវាចំណាយលុយច្រើននៅលើពាក់ព័ន្ធជំងឺហុកគុតនឹង72ណាអញ្ចឹងពី24ដល់48ជួរឆ្នាំរោងគឺជាអារម្មណ៍ដែលខ្វះខាតអារម្មណ៍ដែលស្មុគស្មាញជាមួយលុយកាក់ខ្លាំងអារម្មណ៍ដែលមានសម្ពាធចាសម្ពាធជាមួយនឹងលុយកាក់ហ្នឹងតឹងស្ទើរប្រេះខួរក្បាលហ្នឹងឯងចាអញ្ចឹងអ្វីដែលគុណជើងលេខមកគឺវាពាក់ព័ន្ធនឹងអារម្មណ៍ខ្វះខាតណាចាឲ្យសម្រាប់ឆ្នាំម្សាញ់ម្សាញ់ឆ្នាំថ្មីចក្រវាល2023នេះនិយាយថាម្សាញ់លែងឆុងហើយចាឆ្នាំម្សាញ់លែងឆុងហើយចាល្អបាន 50% ប៉ុន្តែអារម្មណ៍ដែលមិនល្អអារម្មណ៍ដែលស្មុគស្មាញអារម្មណ៍ដែលនៅជាប់រឿងចាស់បានស្មារតីមានពាក់ព័ន្ធនឹងបំណុលចាស់បំណុលកម្មឬក៏រឿងក្តៅក្រហាយរឿងចាស់នៅជាប់មកជាមួយនឹងចៅ2023នឹងអត់ទាន់ស្រះស្រះល្អទេវានៅវល់វល់រាសីល្អ 50% มันមានគ្រោះថ្នាក់ចាអាចប៉ះពៀតិចតួចក៏ដើមឆ្នាំប៉ុន្តែអ្វីដែលនៅក្នុងបច្ចុប្បន្ននេះពីខែ2នេះគឺអារម្មណ៍ចៅគឺមានបញ្ហាជាមួយនឹងរឿងចាស់ណារឿងបាត់បង់ខកបំណងឬស្នេហារឿងបរាជ័យរឿងបាត់បង់លៀបបាត់បង់លុយបាត់បង់ការងារបាត់បង់ស្នេហាហ្នឹងអ្នកដែលឆ្នាំម្សាញ់ហ្នឹងគឺជាមនុស្សដែលជាប់ជួបរឿងបាត់បង់ផ្ទួនផ្ទួនអញ្ចឹង2023នេះចក្រវាលល្អ 50% ប៉ុន្តែអ្វីដែលចៅមិនទាន់ទទួលបានលទ្ធផលល្អចៅមានអារម្មណ៍ថាចៅនៅពិបាកចៅនៅតាំងតែងចៅនៅវេទនាដោយសាររឿងចាស់ចៅនៅជាប់បញ្ហារឿងចាស់មកអញ្ចឹងអារម្មណ៍ចៅអត់មានសេចក្តីសុខផ្លូវចិត្តទេមនុស្សយើងកាលណាមានរឿងផ្សៅមកក្នុងចិត្តហ៎យើងដាច់សធាយើងគ្មានសេចក្តីសុខក្នុងចិត្តយើងមួម៉ៅយើងក្តៅក្រហាយហើយអ្នកឆ្នាំផ្សាយហ្នឹងវាធៀបភ្លើងច្រើនចាអញ្ចឹងចៅគួរតែជៀវខ្សែដៃដែលសាងពីថ្មថ្មគេហៅថ្មកមូលទឹកឃុំឬកាថ្មតិចថ្មដែលប្រកាសចិត្តយើងកុំឲ្យយើងក្តៅហើយនឹងជួបរឿងល្អល្អជួបរឿងដែលអ្នកដែលនៅក្បែរយើងឲ្យតិចដូចយើងដោយសារចៅឯងធៀបភ្លើងមិនសាញ់ពេលដែលនៅក្បែរអ្នកណាក៏ដោយវាយូរហើយឆាប់ឯងតែងតែមានរឿងដោយសារយើងធៀបភ្លើងច្រើនអញ្ចឹងបើប្តីប្រពន្ធក៏ជួបគ្នាច្រើនក្នុងកន្លងមកដែរអញ្ចឹង2023នេះវានៅជាប់រឿងចាស់មកច្រើនទៀតណាវាត្រឡប់ត្រឡិនហើយធ្វើឲ្យអ្នកមានអារម្មណ៍ថាអ្នកដែលកើតក្នុងឆ្នាំមិនសាញ់តូចចិត្តអភ័ព្វជីវិតចាបើកភ្នែកមើលគេទៅវាល្អជាងខ្លួនបើកភ្នែកមើលគេក៏វាបើកនេះមើលគេក៏ល្អបើកវិញខ្លួនឯងក៏វេទនាអញ្ចឹងទៅវាមានអារម្មណ៍បែបនឹងកើតមានឡើងច្រើនអារម្មណ៍ទុច្ចិតណាអញ្ចឹងដោយសារចៅវាច្បុកច្បាល់រឿងចាស់ច្រើនមករយៈពេល2ឆ្នាំ3ឆ្នាំបើចៅឆ្នាំអសាញ់ជួ3ចៅស្រីអីមិនមែនតែ2ឆ្នាំទេវាជាប់រឿងមកច្រើនឆ្នាំហើយចារឿងបាត់បង់អ្នកខ្លះអាចបាត់បង់គ្រួសារអ្នកខ្លះអាចបាត់បង់ទ្រព្យសម្បត្តិអញ្ចឹងទៅវានៅវល់វល់អារឿងនឹងមកច្រើនណាអញ្ចឹងចៅស៊ូឡើងចៅណាហើយព្យាយាមបលុតភ្លើងក្នុងចិត្តភ្លើងក្នុងចិត្តមិនមែនជាភ្លើងអាក្រក់អីទេគេហៅថាធាតុភ្លើងនឹងតែម្ដងពេលខ្លះចៅក្តៅក្រហាយខ្លួនឯងក្តៅក្រហាយនឹងមនុស្សដែលនៅក្បែរខ្លួនធ្វើមនុស្សចិត្តចាឬក៏ចៅចេះតែមានអារម្មណ៍ថាស្ដាយពេលវេលាឬក៏តូចចិត្តឬក៏និយាយទៅវាវល់វល់អ្នកឆ្នាំម្សាញ់វល់វល់អារម្មណ៍ខ្លាំងអត់ទាន់ឆ្លាក់ខ្លួនទេអញ្ចឹង2023ខែ2នេះបើយើងនិយាយពីរាសីល្អ 50%អារម្មណ៍ស្មុគស្មាញអារម្មណ៍ដិតដាមរឿងចាស់អារម្មណ៍បាត់បង់អារម្មណ៍ស្ដាយក្រោយវា 50% អញ្ចឹងវាមិនសូវជាស្រួលក្នុងចិត្តអីប្រមាណនេះណាហ្នឹងចាណាអញ្ចឹងចៅឲ្យតែនិយាយបកស្រាយយីសង្ឃឹមតែចៅអាចដកខ្លួនឯងចេញពីរឿងចាស់ដកខ្លួនឯងចេញពីរឿងការគិតនឹងមកឲ្យវាស្លាប់ខុសក្បាលបន្តិចមកណាហើយជៀវវត្ថុស័ក្តិសិទ្ធិភពអង្គុលអីមកឲ្យបេះដូងយើងឲ្យចិត្តយើងអារម្មណ៍យើងត្រជាក់ស្ងប់សុខតិចមកចាណាចាមិនចាំបាច់ងាប់បានស្ងប់សុខឯងឬក៏ស្ងប់សុខបានឯងស្ងប់សុខក្នុងចិត្តក្នុងសតិបញ្ញាក្នុងខួរក្បាល
គេថាអូចាងាប់បានស្ងប់សក់មែនអាហ្នឹងងាប់បានហើយនឹងសក់សក់ដឹងតែសំខាន់ឥឡូវនឹងរស់ឲ្យសក់សិនមកពួកក្តៅក្រហាយពេកក៏វាមិនកើតដែរណាចាឆ្នាំមមីឆ្នាំមមីបើយើងនិយាយពីចក្រវាល2023មមីគឺឆុងណាឆុងចូលចក្រវាលរបស់មមីគឺឆុងហើយអញ្ចឹងមមីមានរឿងរ៉ាវច្រើនមិនជ្រះស្លាស់ដូចគ្នាវាស្មើនឹងមមីធៀបភ្លើងដែរមមីក៏ធៀបភ្លើងច្រើនដែរចាហើយបើនិយាយពី2023នេះចូលឆុងពេញដំណឹងហើយអញ្ចឹងមមី10គុតមមី22មមី34មមី46មមី58មមី7គុតចាចូលដល់រឿងដែលបាត់បង់ចូលដល់រឿងដែលខាតបង់ចូលដល់រឿងស្មុគស្មាញអញ្ចឹងក្នុងខែ2នេះឆ្នាំមមីចាមានរឿងក្តៅក្រហាយក្នុងចិត្តច្រើនចាឬមិនសមបំណងឬមិនសមប្រកបមិនសូវកាក់កបនឹងនិយាយអញ្ចឹងណាអញ្ចឹងអត់សូវល្អទេអញ្ចឹងលើករិស័យចេញឬក៏ជាវត្ថុមង្គលវត្ថុស័ក្តិសិទ្ធិណាដែលពាក់ទៅប្រក្រាបចិត្តប្រក្រាបធាតុភ្លើងខ្លួនឯងកុំឲ្យឆុងណាព្រោះយើងកំពុងតែឆុងអញ្ចឹងធ្វើចិត្តណៃតិចតិចតិចជុំណាចាតិចតិចជុំដូចទឹកអមរិតកុំឲ្យភ្លើងកាលណាភ្លើងក្តៅចាណាអញ្ចឹងយាយក៏សូមបន្តតាមរយៈការឆ្នាំមួយម៉ែចាឆ្នាំមួយម៉ែបើសិនជាចៅស្រីជួ20ស្មើនឹង21ណាចាចៅឆ្នាំមួយម៉ែប្រយ័ត្នប្រយែងបន្តិចចារិស័យអត់សូវល្អរិស័យខាត់បងប្រយ័ត្នមានបាបគ្រូពាក់ព័ន្ធនឹងការចាញ់បោកណាចាញ់បោកមនុស្សដែលផ្ទុយភេទឬក៏លងខ្លួនអីចឹងទៅប្រយ័ត្នប្រយែងព្រោះលេខលេខយាយមើលទៅវាលេខលងខ្លួនលេខបាត់បង់មិនមែនលេខល្អទេហើយបើសួរថាដល់គូនៅនៅចៅមួយម៉ែជួ21មិនមែនជាលេខដល់គូទេជាលេខមានបាបគ្រោះកុំផ្សំគុំកុំរៀបការអ្នកមានស្នេហាក៏ផ្ទុះបឹងដែរអ្នកមានប្តីប្រពន្ធការហើយក៏មានរឿងដែរអញ្ចឹងយើងទុកណាកុំបដិបដោអារម្មណ៍មនុស្សចិត្តមនុស្សស្នេហាឲ្យពេលវេលានេះមិនមែនពេលវេលារបស់គូទេវេលាបាបគ្រោះអញ្ចឹងសម្រាប់ឆ្នាំមួយម៉ែជួ33ចៅស្រីចៅប្រុសណាចាបើយើងនិយាយពីចៅប្រុសអត់សូវមានលៀបទេតែចៅស្រីមានលៀបជាងអាចកកបអាចល្អប្រសើរអាចដល់គូបើរាក់មិនទាន់ដល់គូបើមានគ្រួសារក៏អាចរកលុយបានតែបើចៅប្រុសចាលេខអត់សូវល្អទេមួយម៉ែជួ33ហ្នឹងចៅប្រុសអត់សូវល្អទេណាចាហើយចៅស្រីមួយម៉ែជួ45ចាប្រយ័ត្នលេខជំងឺឈឺផ្លូវចិត្តគេថាជំងឺឈឺនៅលើផ្លូវចិត្តគិតមិនបានដូចចិត្តចង់បានអ្វីវិញមិនបានដូចចិត្តឈឺណាចាលេខតូចចិត្តគិតច្រើនបាត់បង់ដៃក្រោយទៀមទាក្តីស្រឡាញ់ច្រើនចាប៉ុន្តែបើសិនជាប្តីប្រពន្ធមានដីពុនហើយប្តីមិនសូវស្រឡាញ់អីកុំគិតអញ្ចឹងចាពួកការទៀមទាលេខគឺលេខទៀមទាខ្លាំងណាលេខអំណាចចិត្តលេខទៀមទាចិត្តរបស់ចៅអ្នកកើតឆ្នាំមួយម៉ែជួ45ហ្នឹងបើចៅស្រីលេខកំពុងទៀមទាពួកកំពុងតែឯកោកំពុងតែបាត់បង់កំពុងខ្វះក្តីស្រឡាញ់ខ្វះលុយខ្វះកាក់អីវល់វល់អស់កំពុងវាយមកមកបងញាញ់ខួរតែម្ដងណាហើយចៅអញ្ចឹងនិយាយសូមជូនពរចៅអ្នកដែលកើតក្នុងឆ្នាំមួយម៉ែហើយចៅឲ្យចៅហេងហេងណាហើយចៅប្រុសឆ្នាំមួយម៉ែ57 2023នេះប្រយ័ត្នលេខបាត់បង់ប្រយ័ត្នលេខជំងឺប្រយ័ត្នឈឺប្រយ័ត្នចាញ់បោកគេប្រយ័ត្នខាត់បង់បើកឡានបើកបន្ទោតាមណាប្រយ័ត្នប្រយែងចាប្រយ័ត្នប្រយែងនេះចៅណាចាចៅមួយម៉ែជួ60ចាប់ដែរប្រយ័ត្នឈឺធ្ងន់ណាអញ្ចឹងឆ្នាំវកជាឆ្នាំបើយើងនិយាយថាវកថយក្រោយមួយជំហានវកគឺឆុងចក្រវាល2022អញ្ចឹង2023នេះវកលែងឆុងហើយសួរថាលែងឆុងហើយល្អអត់វកជួលតួលេខខ្លះល្អតែតួលេខខ្លះអត់ល្អទេដូចជាតួ20គុតវកតួ20គុតគឺជាលេខគុតឆ្នាំអញ្ចឹងចៅស្រីចៅប្រុសគុតឆ្នាំដូចគ្នាសូវល្អលើករសីចេញលោកវត្ថុគុលវត្ថុសាសពៈព្រោះបើមានកូនក្នុងអាយុហ្នឹងប្រយ័ត្នប្រយែងអាណិតកូនហ្នឹងចាណាចាលោកយាយនិយាយត្រូវ145ត្រូវទេដែរចៅយាយហ្នឹងអញ្ចឹងសម្រាប់ឆ្នាំវកណាចាណាវក20គុតសូវល្អទេតែវក32ចៅស្រីចៅប្រុសអាចដកដង្ហើមបានធូរជាងមុនអាច
ស្គាល់កោដៅអាចស្គាល់ខ្លួនឯងច្បាស់ជាងមុនលែងសូវវល់វល់លែងសូវមានអារម្មណ៍តានតឹងណាចាឲ្យវក44ដូចគ្នាចាមិនថាចៅស្រីឬចៅប្រុសទេវក44នោះវកកំពុងតែប្រឹងដោះបំណុលប្រឹងស្រាយខ្លួនឯងពីបញ្ហាកន្លងមកណាមិនថាចៅស្រីចៅប្រុសទេកំពុងតែតោងមកអង្គឡើងដល់ថ្នោតហើយពេលនេះចៅតោងឲ្យដល់ចុងអាហ្នឹងពេលនេះណាចាឲ្យសម្រាប់ឆ្នាំវកជូ56ចាវក56ល្អអត់អីទេណាសុខសប្បាយផ្លូវចិត្តចាប៉ុន្តែគ្រាន់តែថាពេលខ្លះយើងគិតច្រើនរឿងដែលកន្លងមកផងហើយនឹងគិតរឿងវិលវល់ក្នុងពេលឥឡូវហ្នឹងផងដែលធ្វើឲ្យចៅមិនសូវសប្បាយចិត្តទេណាប៉ុន្តែវាស្័យល្អអត់មានបាបគ្រោះអត់មានគ្រោះថ្នាក់អីទេចាណាចាឆ្នាំវកជូ68គិតច្រើនរឿងជំងឺឈឺព្រៃភ័យព្រួយខ្លាចអត់ជាអញ្ចឹងនិយាយសុំឲ្យចៅគិតរឿងជាទៅឲ្យឆាប់ជាណាចាកុំគិតរឿងឈឺទៀតបានណាឈប់ឈឺទៅចឹងនិយាយសូមបន្តទៅមើលអ្នកកាត់ឆ្នាំរការកាជួ19ចៅប្រុសផ្ដោតទៅលេខបាប់គ្រួសប្រយ័ត្នតិចណាចាឆ្នាំរកាព្រោះយើងកំពុងតែឆុងឆ្នាំអញ្ចឹងអ្នកឆ្នាំរកាបើធ្វើដំណើរទិសខាងលិចឬទិសខាងកើតប្រយ័ត្នប្រយែងចៅប្រុសចៅស្រីចាបើកម៉ូតូអីនឹងបើកម៉ូតូទៅណាមកណាប្រយ័ត្នប្រយែងមែនតើណាចាណាឲ្យមានប៉ក់ក្តឹងទេប្រយ័ត្នមែនតើចាបើកម៉ូតូមើលមុខមើលក្រោយមើលឆ្វេងមើលស្ដាំចាហើយសម្រាប់អ្នកឆ្នាំរកាឆ្នាំថ្មីចក្រវាលថ្មី2023នេះគឺចូលអាយុ31ស្មើនឹងឆុងឆ្នាំដូចគ្នាចៅស្រីគឺនៅលេខបញ្ហាស្មុគស្មាញរឿងរ៉ាវច្រើនចូលមនុស្សជីវិតកន្លងមកផងហើយក្នុងឆ្នាំថ្មីរត់តែយ៉ាប់បើយើងនិយាយវិញថាអស់អីអស់មានអីអស់ទេកន្លងមកអស់លុយកាក់អស់ទ្រព្យសម្បត្តិអស់គេឈ្មោះអស់កិត្តិយសអស់គ្រប់យ៉ាងខ្លះអស់ទាំងគ្រួសារទៀតត្រឡប់ទៅលំនៃបាយបិណ្ឌចឹងអញ្ចឹងសម្រាប់2023នេះចៅស្រីដែលកាត់ក្នុងឆ្នាំរកានេះគឺស្មើនឹងអស់គ្រប់យ៉ាងនៅតែជីវិតមួយនឹងអញ្ចឹងនៅជីវិតមួយនឹងបន្តដង្ហើមប្រយុទ្ធនឹងគោលដៅជីវិតយើងបន្តទៅមុខទៀតចក្រវាល2023ជាមួយយាយចាណាកុំអស់សង្ឃឹមជួយទៅមុខទៀតអញ្ចឹងសម្រាប់ចៅស្រីចាប់ប្រុសឆ្នាំរកាគេបញ្ជាក់ណាគឺឆុងឆ្នាំដូចគ្នាចៅប្រុសចៅស្រីធ្វើដំណើរទៅតាមចាប់យ៉ាងជាពិសេសទិសដែលឆុងគឺទិសខាងលិចអញ្ចឹងចៅប្រយ័ត្នប្រយែងណាអ្នកឆ្នាំរកាពេលដែលយើងឆុងទិសលិចហើយយើងឆុងឆ្នាំទៀតចឹងវារត់តែធ្វើឲ្យយើងរិះស័យវានៅចំណុចសូន្យណាចឹងប្រយ័ត្នប្រយែងចឹងអ្នកកាត់ឆ្នាំរកាជួ40ស្មើនឹង43ចៅស្រីចៅប្រុសគឺលើករិះស័យដូចគ្នាតាមមនុស្សប្រយ័ត្នប្រយែងបើសិនជាអាចគួរតែជៀវឃ្លុកទុបទឹះឆុងណាទឹះខាងលិចទឹះកើតហ្នឹងយើងជៀវយកទៅទុបទឹះឆុងមាត់ទ្វារផ្ទះខ្លងទ្វារចូលអីចឹងទៅបើយើងមានជំងឺគេថាថាមពល 50% 50% ទៅបើថាមិនជឿខ្លាំងក៏ជឿតែ 50% ក៏បានដែរជួយខ្លួនឯងនេះចង់បញ្ជាក់ចឹងអញ្ចឹងហើយសម្រាប់ឆ្នាំរកាជួ55 55មិនថាចៅស្រីចៅប្រុសទេប្រយ័ត្នមានជំងឺចាឈឺអត់ដឹងមុខឈឺតន់ហន់ឬក៏មានរឿងតន់ហន់នឹងដូចគ្នាណាចាប្រយ័ត្នប្រយែងសិតតែឆុងឆ្នាំឆុងទឹះទឹះខាងលិចហាមទៅចាណាចា67ចៅប្រុសប្រយ័ត្នប្រយែងលេខមានជំងឺលេខបាបគ្រោះឆ្នាំរកា67អញ្ចឹងឆ្នាំចជួ18ជួ3គុតជួ42 54 66សិតតែលេខមិនសូវល្អអ្នកថាថាអឺចគេថាល្អល្អដែលជួ18ចៅប្រុសលេខអត់មានល្អទេចៅលេខបាបគ្រោះអញ្ចឹងប្រយ័ត្នប្រយែងចោ3គុតគុតឆ្នាំល្អកន្លែងណាដឹងខ្លួនឯងឯងវល់ល្មិចឆ្នាំមុនប្របាក់ប៉ណ្ណឹងឆ្នាំនេះប្របាក់ប៉ណ្ណាទៅគុតឆ្នាំម្លឹងអញ្ចឹងនិយាយទៅបយលចៅឲ្យយល់មិនមែនយើងត្រូវដឹងខ្លួនយើងល្អមិនល្អយើងគាត់ថាអត់ល្អណាចោ42អ្វីដែលអត់ល្អនេះនិយាយប្រាប់ឲ្យដឹងហើយបើយើងចង់ល្អយើងត្រូវប្រយ័ត្នយើងចង់ល្អយើងកែប្រែស្ថានភាពយើងចូលទៅកែអនាគតយើងនៅខ្លួនឯងដូចយើងគេមើលរឿងអញ្ចឹងគេដឹងអាសាច់រឿងហ្នឹងពីអតីតគេមិនល្អគេចូលទៅកែអតីតគេសាងឲ្យល្អវិញអញ្ចឹងអញ្ចឹងដូចគ្នាអញ្ចឹងបើនិយាយប្រាប់ថាមិនសូវល្អមិនមែនបាននិយាយទៅជន់ប្រលិចចៅមិនមែននិយាយទៅប្រភ័យចៅទេនិយាយឲ្យចៅចូលទៅកែស្ថានភាពអនាគតខ្លួនឯងក្នុងពេលវេលាមួយឆ្នាំហ្នឹងណាពេលវេលាមួយឆ្នាំអ្នកដែលឆុងឆ្នាំអ្នកដែលជន់ឆ្នាំឬក៏អ្នកដែលមានបញ្ហានៅរាសីទាំងអស់ហ្នឹងគឺនិយាយឲ្យចៅដើរតួជាអ្នកកែស្ថានភាពទាំងអស់ហ្នឹងទៅកែរឿងដែលមិនល្អយល់ទេមែនឲ្យទៅបន្ថែមទេដាក់បន្តអញ្ចឹងចជួ554ស្មើនឹងចៅស្រីលេខកំពុងតែឈឺតាំងពីឆ្នាំមុនដល់ឆ្នាំហ្នឹងឈឺដេកឈឺដួលរមូលសំភ្លេចឈឺដើរឈឺខ្ជិលឈឺត្រូវឈឺឈឺត្រូវជីជាហើយអ្វីដែលចៅជួ54ចណាចៅស្រីអ្វីដែលឈឺបំផុតឈឺចិត្តហើយចង់បានកម្លាំងចិត្តខ្លាំងដែរណា
ចាចង់បានកម្លាំងចិត្តខ្លាំងពីកូនពីប្តីពីគ្រួសារពីមនុស្សខ្លួនឯងស្រឡាញ់គឺមនុស្សកំពុងតែស្រឡាញ់គេចង់បានក្តីស្រឡាញ់ពីគេនឹងឯងណាចាប៉ុន្តែអ្វីដែលវាមិនបានដូចចិត្តគឺក្តៅចិត្តឈឺហ្នឹងហើយអញ្ចឹង66ចុះ66ក៏លេខអត់សូវល្អដែរចាណាចាលើកវិស័យចេញហើយឆ្នាំកុលចាកុលឆ្នាំថ្មី2023សូម្បីតែឆ្នាំកុលឆ្នាំចាស់2022ឆុងចាស់2023លែងឆុងហើយចាប៉ុន្តែរាសីបើពាក់ព័ន្ធរាសីវាមានបញ្ហាតាមតួលេខដូចជាតួ17ចៅប្រុសចៅស្រីចាអាចនឹងរឿងស្មុគស្មាញគិតរឿងខ្លួនឯងឬស្នេហាណាអាហ្នឹងថាបើយើងនិយាយពីរឿងបេះដូងគេថាមនុស្សកំពុងចាប់ដើមមានស្នេហាចាប់ដើមស្គាល់រសជាតិស្នេហាអញ្ចឹងអ្វីអ្វីលេខគិតតែរឿងកំសឹកគិតគ្រួសារកំសឹកគិតគិតរឿងខ្លួនឯងស្នេហានិងសង្សារអាណាឆ្កោយ៉ាងប្រយ័ត្នតិចណាខាងកុលហើយកុលជួ29ស្មើនឹងចៅស្រីកំពុងតែគិតរឿងខ្លួនឯងគ្រួសារជីវិតខ្លួនឯងកំពុងតែដាក់ទោសខ្លួនឯងកំពុងតែតូចចិត្តខ្លួនឯងកំពុងតែចង់ឲ្យខ្លួនឯងល្អប្រសើរប៉ុន្តែអ្វីអ្វីទាំងអស់នោះវាមិនបានល្អប្រសើរដូចចិត្តទេកំពុងតែតឹងតែងអារម្មណ៍ខ្លាំងកុលជួ29ណាហឹងហើយចៅប្រុសហ្នឹងជួ29ហ្នឹងកំពុងតែស្វែងរកអនាគតកំពុងស្វែងរកចំណេះកំពុងស្វែងរកជំនាញចំនួនអញ្ចឹងទៅវាខុសគ្នាចែកអារម្មណ៍ដាច់អារម្មណ៍ចៅស្រីកំពុងតែស្វែងយល់ពីជីវិតកំពុងតែឈឺចាប់នឹងជីវិតកំពុងតែត្រាម៉ាកំពុងតែចង់ផ្លាស់ប្ដូរកំពុងតែចង់លែងប្ដីអានេះមានប្ដីពុកចង់លែងប្ដីអានេះមានសង្សារចង់បែកអានេះអត់ទាន់មានសង្សារចង់មានសង្សារនេះកំពុងតែវល់ហ្នឹងគូក្បាលដូចញាញ់ដូចអឺដូចអាចដៃចឹងទៅញាញ់ខួរហ្នឹងចាហើយកុលជួ40គុតស្មើនឹង41ឆ្នាំថ្មីចា41ឆ្នាំថ្មីបើចៅស្រីរៀងស្លាក់ខ្លួនតែបើចៅប្រុសនោះតក់ត្រេះគូក្បាលតែញាញ់ខួរអស់គ្រប់យ៉ាងអ្វីអ្វីបាត់បង់ណាបំណុលកើនបំណុលបាត់បង់ឆ្នាំមុន2022 40គុតចូលឆ្នាំថ្មី41សួរតាធូនៅចៅប្រុសនៅវ័នបំណុលនៅវ័នកនៅមានទំនោរខុសត្រូវក្នុងជីវិតក្នុងគ្រួសាររឿងគ្រប់យ៉ាងគឺនៅតែមានណាអញ្ចឹងយើងបានដឹងយើងត្រូវទៅទុកជើងលេខទុកស្ថានភាពកែប្រែខ្លួនឯងពីចំណិចខ្វះខាតមកឲ្យធូរធារណាកុំឲ្យខ្វះខាតទៅវ័នបំណុលវ័នកថែមអាហ្នឹងយើងដឹងហើយណាបើយើងមើលតាមតួលេខនិងជើងលេខនិងរាសីដួងចតាមានបាបប្រគ្រោះដួងចតាចៅរាសីអ្នកឆ្នាំកុលគឺរាសីដាក់ខ្លាំងចៅប្រុសណាចារកអីពាក់រកអីចម្រើនរាសីកុំឲ្យចាំដល់ចំណិចសូន្យយាយជួយអត់តាន់ទេជួយខ្លួនឯងពេលវេលានេះនៅជួយបានណាឆ្នាំនឹងទៅដើមឆ្នាំឯចាទៅដើមឆ្នាំឯអាចជួយខ្លួនឯងបានជួយអត់តាន់ណាជួយខ្លួនឯងទុកលំនឹងចរន្តលុយទុកថាកូននយោបាយចំណាយលុយចៅឯងសេដ្ឋកិច្ចលុយកាក់នោះគឺយ៉ាប់ខ្លាំងមែនតើក្នុងគ្រួសារណាអញ្ចឹងយាយចង់បញ្ជាក់ម្ដងទៀតសម្រាប់កុលជួចៅស្រីចៅប្រុសកុលជួ41ចៅស្រីនឹងធូរអារម្មណ៍តិចហើយអាចស្គាល់ខ្លួនឯងអាចឃ្លៀងខ្លួនឯងបានស្គាល់ខ្លួនឯងតម្លាក់ចុះបានយល់បានគ្រប់រឿងតែចៅប្រុសកំពុងតែកញ្ញាញ់ខួរបញ្ជាក់តែប៉ុណ្្នឹងឯងហើយសម្រាប់ឆ្នាំកុលជួចៅស្រីចៅប្រុសចាជួ53កំពុងតែមានអារម្មណ៍ខ្វះខាតត្រូវលឹងលុយចាលុយចំណាយច្រើនកូនរៀនស៊ីចាយចំណាយខ្លៃសពគ្រប់បែបយ៉ាងទៅចៅស្រីមានអារម្មណ៍ឈឺហ្មងតែចៅប្រុសអីមានអារម្មណ៍ចង់វល់ម្ដងដែរអញ្ចឹងណាអញ្ចឹងព្រោះអីយើងជាប់ឆ្នាំកន្លងមកយើងជាប់រឿងបន្ទុកប្រដាក់អញ្ចឹងវានៅតែបន្ទុកប្រដាក់ហ្នឹងវាអត់ទាន់ល្អប្រសើរខ្លាំងទេអ្វីដែលនិយាយជាសារដាស់តឿនឲ្យកុំឲ្យឆ្ងល់ណាជួ65ដូចគ្នាចៅប្រុសកំពុងឈឺធ្ងន់អញ្ចឹងប្រយ័ត្នប្រយែងលើករិស័យចេញឬក៏មានគ្រូបាត់ជ័យឲ្យធួយអីរលឹកទៅខែលោកំឡុងបនបារមីផ្លើងឹតផ្លើអីជួយខ្លះចឹងណាយើងជំនឿទេយើងចង់ជឿក៏តាមទៅនៅមិនបានសុខនៅចឹងអ្វីដែលនិយាយមើលថាកុលជួ65ពងឈឺចាអញ្ចឹងយាយអរគុណដល់កូនចៅទាំងអស់គ្នាការមើលតួលេខចាការមើលតួលេខមើលជើងលេខឌូងតារាសាស្ត្រហោរាសាស្ត្រគុណគូ
កាយតារាគូចរនឹងចក្រវាលប្រែប្រួលនេះយាយបានមើលទៅតាមតួលេខនីមួយៗអស់ហើយហើយយាយក៏បានស្រង់ចេញជាមួយនឹងការថារត់ជាមួយនឹងសួរចក្រវាលជាមួយនឹងទឹកបៀអីហើយអរិយយោមកស្រង់តួលេខហ្នឹងអញ្ចឹងចៅទាំងអស់គ្នាណាចៅយាយសង្ឃឹមថាចៅបានមើលបានយល់បានដឹងបានកែប្រែខ្លួនឯងបានក្នុងស្ថានភាពបច្ចុប្បន្នហ្នឹងណាចៅមិនបាច់ចង់ដឹងអនាគតយូរទេសំខាន់ឥឡូវនេះអនាគតត្រឹមមួយឆ្នាំហ្នឹងចៅសួរឲ្យបានសិនកុំទៅដឹងអនាគតអីយាយខ្ញុំចង់មើលអនាគតហើយចលើនឹងពងឆောင်းឆ្នាំទប់ជាប់អត់វាសួរចេះពងបបាក់ពងវេទនានេះហាទប់ជាប់អត់អនាគតវានៅយូរទៀតមើលឥឡូវជួយឥឡូវទប់ឥឡូវអនាគតនៅអនាគតសិនណាមើលឥឡូវសិនណាហើយអ្វីដែលកន្លងមកអតីតចោលនឹងអតីតតែកុំយកមកឥឡូវហ្នឹងអញ្ចឹងណាអញ្ចឹងព្យាយាមយល់អ្វីយាយនិយាយចៅនៅស្គាល់ខ្លួនឯងច្បាស់ចៅនឹងចាក់ចេញរឿងការចាប់នៅរឿងរបស់ទាំងអស់ហ្នឹងហើយអ្វីដែលយាយស្រង់តួលេខអ្វីដែលយាយសួរចក្រវាលអ្វីដែលយាយមើលតាមសិលាបីថារត់បកស្រាយទៅអត្តន័យនីមួយៗគ្រប់ឆ្នាំទាំង12យាយបានបកស្រាយបើសិនជាកន្លែងណាត្រូវក៏ទទួលយកហើយកែប្រែកន្លែងណាមិនត្រូវនឹងអារម្មណ៍របស់ចៅគាត់ចោលព្រោះនេះការបកស្រាយការមើលជើងលេខការតួលេខមនុស្សទូទាំងចក្រវាលផែនដីមនុស្សខុសគ្នាឆ្នាំខុសគ្នារិស័យខុសគ្នាជួខុសគ្នាអញ្ចឹងទៅអញ្ចឹងគ្រាន់តែចៅជ្រើសរើសចំណុចឆ្នាំខ្លួនឯងតួខ្លួនឯងអាយុខ្លួនឯងតួលេខខ្លួនឯងយកមកពិចារណាស្វែងយល់តែប៉ុណ្្នឹងបានបាច់ស្វែងយល់អ្នកដតីណាស្វែងយល់ខ្លួនឯងឆ្នាំខ្លួនឯងអាយុខ្លួនឯងតួលេខខ្លួនឯងតែប៉ុណ្្នឹងទៅអូខេហើយអាចដឹងពីខ្លួនឯងហើយអាចស្វែងយល់ខ្លួនឯងមិនបាច់ទៅខ្វល់ពីអ្នកណាមិនបាច់តាមដានគេណាកុំឡែកទៅរវល់លោកហ្វាមតាមដានគេខមមិនគេតេសថ្មីឌីលគេតែខ្លួនឯងកំពុងវេទនាហ្នឹងអាហ្នឹងកុំអីតោះយាយគ្រាន់តែប្រាប់ប៉ុណ្្នឹងឯងចាឆ្លៅអត់តន់មើលផងយាយមើលហើយចៅមើលហើយទៅម្ដងទៀតចាំយាយបិទឡាយទៅមើលម្ដងទៀតចៅសំណប់ចិត្តយាយយាយមើលហើយហើយចៅបិទទ្វារទីមកចៅអ្នកចិត្តខាងឆ្លុះគ្នាលឺមែនចៅអ្នកចិត្តខាងយាយចែកលឺណាចៅអើយចៅបិទទ្វារអស់កុំអោយលឺចាហើយយាយសូមអរគុណដល់កូនចៅទាំងអស់គ្នាជាហ្វេនលោកយាយណាចុះណាអ្វីចៅមើលក្នុងការបកស្រាយរបស់យាយណានេះគឺជាខែ2ហើយអ្វីយាយមើលនេះគឺខែ2តែម្ដងទឹកចៅត្រូវដឹងខ្លួនឯងត្រូវស្វែងយល់ខ្លួនឯងត្រូវកែប្រែទៅទប់ស្កាត់ស្ថានភាពទាំងអស់ហ្នឹងត្រូវបានដឹងពេលវេលាខ្លួនឯងគេថាយើងដឹងគ្រប់យ៉ាងយើងតកាអាពេលវេលាអនាគតរបស់យើងយើងទប់ស្កាត់ខ្លួនយើងណាយើងទប់ស្កាត់ជើងលេខយើងទប់ស្កាត់រាសីយើងកែប្រែខ្លួនយើងអ្នកមានរាសីមិនល្អហើយយើងមានធម្មពលជំនឿជឿលើខ្លួនឯងជឿលើការធ្វើជឿលើការគិតជឿលើការអធិដ្ឋានជឿលើការសាងខ្លួនឯងគេថាសាងមនុស្សភាពណាសាងប្រូក្រាមសាងភាពស្រុកដំខ្លួនឯងសាងជំនឿជឿនៅអ្វីដែលខ្លួនឯងបានស្វែងយល់ពីខ្លួនឯងមិនមែនមកជឿយាយទេណាប៉ុន្តែកុំប្រមាថទៅបានហើយណានិយាយគាត់តែផ្ដាំប៉ុណ្ណឹងមិនមែនមកជឿយាយទេត្រូវជឿលើការសាងខ្លួនឯងជឿលើតួលេខខ្លួនឯងជឿលើអាយុខ្លួនឯងដែលយាយបកស្រាយទៅហ្នឹងតែសូមកុំប្រមាថយាយទៅបានហើយតាមដានខ្លួនឯងណាឡើងនិយាយសំណូមពរតែប៉ុណ្ណឹងឯងយាយអត់ចង់បានអីបិចៅយាយចង់ឲ្យចៅទាំងអស់គ្នាមានសេចក្តីសុខពិតប្រាកដណាសេចក្តីសុខពិតប្រាកដដែលយាយកំពុងតែមើលឲ្យចៅដែលមិនបានអស់លុយចាគ្រាន់តែខាត់ពេលវេលាសម្រាប់តាមដានសម្រាប់ដឹងតែប៉ុណ្ណឹងទេយល់ទេចៅអត់មានការដោះដូរអត់មានការទិញលក់មិនមែនអង្គុយមើលចៅឯងមកអង្គុយមើលយាយយាយលក់មេរៀនមិនមែនចៅឯងមកអង្គុយមើលយាយយាយលក់ជើងលេខបងលុយឯងគឺអត់ទេណាមើលជូនតែម្ដងមើលដើម្បីឲ្យចៅបានដឹងពីខ្លួនឯងស្វែងយល់ពីខ្លួនឯងកែប្រែពីខ្លួនឯងទប់បញ្ហាតែខ្លួនឯងទាំងអស់នឹងជាការពិតណាចង់មានប្រឹងរកស៊ីត្រូវមានគោលដៅឲ្យជីវិតដាក់គោលដៅដាក់កម្រិតខ្លួនឯងមានឆន្ទៈមួយគឺចាត្រូវតើឲ្យខ្លួនឯងខ្លាចជាមនុស្សជោគជ័យខ្លាចជាមនុស្សមានសក្តានុពលខ្លាចជាមនុស្សដែលមានធម៌ពលខ្លាចជាមនុស្សដែលមានឱកាសថារុងរឿងណាស្ដុកស្ដំណា
មែនខ្លាយជាមនុស្សទុនជ្រាយមែនខ្លាយជាមនុស្សត្រាម៉ាមែនខ្លាយជាមនុស្សបាក់ទឹកចិត្តនៅចំណុចសូន្យមែនខ្លាយជាមនុស្សដែលទៀមទាគ្រប់យ៉ាងក្តីស្រឡាញ់ពីអ្នកដទៃមែនខ្លាយជាមនុស្សដែលល្ងឹត8ទឹះមែនខ្លាយជាមនុស្សដែលបាត់បង់គ្រប់យ៉ាងរហូតដល់សឹងអាជីវិតគ្រប់គ្រងអាចបានណាមែនទេចាឯងមើលយាយទៀមទាការស្វែងយល់ខ្លួនឯងហើយពិចារណាអ្វីយាយនិយាយណាអានឹងបានចៅអាចទទួលបានរឿងល្អល្អអាចទទួលការផ្លាស់ប្ដូរខ្លួនឯងពីដែលចៅមិនបានយល់អ្វីសោះមកបានដឹងស្វែងយល់ភីច្រើនយាយធ្វើប្រស្នាស្លាប់បៀផងយាយធ្វើតារានិករផងយាយមើលតាមតួលេខតាមចក្រវាលយាយគុណជើងលេខចៅតាមឆ្នាំតាមខែតាមតារាហោរាសាស្ត្រផងអញ្ចឹងវាងាយនឹងយល់ហើយច្បាស់ណាចៅទាំងអស់គ្នាបានស្គាល់យាយច្បាស់ច្បាស់នៅក្នុងកាឡាយឃើញទេមានចៅខ្លះអាចឆាតមកយាយណាត់ជួបយាយនៅខាងក្រៅទៀតចឹងអាអ្នកដែលចឹងនិយាយទៅចៅខ្លះគាត់ថាអត់តមាននិស័យបានជួបយាយទេព្រោះឯងណាក់បានជួបយាយសោះចុះបើយាយអត់តមាននិស័យព្យាយាមនិស័យគង់តបានជួបអាចារ្យជួបយាយនៅខាងក្រៅមកជួបយាយមើលផ្ទាល់ចេះមើលពីជីវិតខ្លួនឯងពីគ្រួសារការស្វែងយល់ខ្លួនឯងអាហ្នឹងយើងមើល private ហើយមើលដឹងរឿងខ្លួនឯងគ្រប់រឿងព្រោះពេលដែលយាយមើលតាម live គឺយាយធ្វើតារានិករឬក៏សំនួរសួរទៅចក្រវាលគេផ្ដាល់តាមរយៈលេខនៃការកំឡុងអតិថានឯងអញ្ចឹងវាត្រូវនឹងចំណុចចៅត្រូវនឹងរឿងចៅត្រូវនឹងកូនដៅចៅត្រូវនឹងអ្វីដែលចៅកំពុងជួបយើងអាចមកស្វែងយល់ខ្លួនឯងរឿងផ្ទាល់ខ្លួនរឿងជីវិតក្រុមគ្រួសាររឿងអនាគតបានដឹងមុនខ្លះខ្លះដែរវាជារឿងល្អណាចាហើយយាយក៏បានផ្ដល់មេរៀនឲ្យចៅច្រើននៅមេរៀនដែលអាចជួយខ្លួនឯងរួចពីសេចក្តីទុក្ខណារួចពីការបាត់បង់ស្ដាយក្រោយមានទុក្ខអញ្ចឹងវាទន្ទឹងវារឿងនឹងមកដែរតែយាយឲ្យចៅចាក់ចេញមកណាចៅបានស្វែងយល់ចៅបានស្គាល់ខ្លួនឯងលោកយាយចៅចង់លក់ដីបានខែណាយាយមិនដឹងចៅលក់ដីលក់អីហ្នឹងឥឡូវសេដ្ឋកិច្ចពងយ៉ាប់យាយអត់អាចទុះទាយយាយមិនអាចទុះទាយថាចៅខែក្រោយយាយលក់ដីបានអត់ចឹងទេយើងត្រូវមើលជើងលេខភីច្រើនចៅសួរយាយមើលជើងលេខចៅលេខចៅនឹងមានថងលុយចូលអត់លេខមានលៀបអត់លេខទាញសំណាងអត់បើលេខដាក់លេខឆុងតបីមកពុនលេខបិទល្ងឹត8ទឹមដឹងជាទៅលក់ដីមិនចេញឬក៏ចរន្តលុយបើចៅនឹងមានការរាំងស្ទះអត់ឬក៏ដីដែលចៅត្រូវលក់នឹងមាននៅកន្លែងតំបន់សេដ្ឋកិច្ចអត់តំបន់គេអភិវឌ្ឍអត់តំបន់សក្តានុពលអត់តំបន់ដែលគេត្រូវការទិញលក់ចេញតំណែងទិញចូលអត់តែអរំបានតែកប់ចោលទៀតនោះភ័យហិតភ័យហោងអីនឹងហ្នឹងហើយដូចដីយាយអីទិញទុកចោលហ្នឹងបើថាទិញលក់នឹងគ្មានពីណាទៅទិញណោះទិញរាប់លូហ្នឹងហើយវាអញ្ចឹងហើយសួរយាយគ្រូទិញដីទុកចោលមានណាទិញដីដូចគ្នាហ្នឹងកាលបានលក់ដាច់យកដែរសួរយាយមិនតាំងដែរសួរមេដីយាយមិនដែរសួរខ្លួនឯងព្រោះយាយដឹងថាសេដ្ឋកិច្ចពុំធ្លាក់ហើយយាយជីកទៅមើលរំបានហ្នឹងដីហ្នឹងមិនដឹងជាលក់ឲ្យពីណាទេអញ្ចឹងយាយទុកចោលបាត់របងចៅមួយថ្ងៃណាខែណាឆ្នាំណាដីមានចរន្តដីផ្ទុះចរន្តសេដ្ឋកិច្ចឡើងអីចឹងចាំលក់ទៅបើឥឡូវទៅស៊ូមេដីក៏ស៊ូមិនចេញចាំមើលអត់មានណាទិញទេណាលក់តដើមគេទិញផងអរគុណលោកយាយណាជុនពលលោកយាយមានសុខភាពល្អចាចៅហេងហេងជុនពលចៅដូចគ្នាណានៅក្រៅលោកយាយស្អាតជាងក្នុងទៀតអីដែលស្គាល់យាយទៀតចៅជួបយាយនៅក្រៅដែរក្រោកជួបយាយនៅក្រៅមែនយាយមើលអសយូរទៅមើលឡើងឃើញមើលខាងនេះមើលខាងនោះហងណងចៅយាយអរគុណដល់កូនចៅទាំងអស់គ្នាខ្ញុំបានជួបយាយហើយចាអរគុណចៅអូជួបយាយហើយមើលចៅណាជួបយាយហើយចៅយាយជួបយាយច្រើនណាយាយមិនចាំទៅចៅច្រើនពេកតែចៅចាំយាយល្អចាំល្អណាចៅតាមដានយាយចៅតាមដានលោកយាយ72ឆ្នាំហើយលោកយាយមកមី21មិនដែរមីឆ្នាំថ្មី22ហើយចាមិនដែរអីមីហ្នឹងវល់ណាតែមុខតក្រោយតែមុខតក្រោយតែមុខកំតាតក្រោយកំតើនៅវល់ណាមិនដឹងទៅស្អីមកស្អីចាឯងមើលបាទមើលណាមើលយាយមិនដឹងស្គាល់ខ្លួនឯងដល់របៀបណាមិនដឹងកែប្រែខ្លួនឯងដល់របៀបណាចាក់ចេញពីអតីតដល់របៀបណា
អនាគតដល់របៀបណាណានោះសួរហ្នឹងលោកយាយចង់ជួបផ្ទាល់ចង់ជួបផ្ទាល់ឆាតចូលភេកដាក់ថ្ងៃជូនដោយសារយាយកាត់ថ្ងៃដែលត្រូវទៅណាត់មកជួបយាយដោយសារយាយអត់មានឲ្យចៅមកថ្ងៃណាក៏បានទេព្រោះយាយត្រូវការកំណត់ចៅមួយថ្ងៃយាយទទួលតែ3នាក់ទេទួលមើលតែ3នាក់ទេក្នុងម្នាក់មើលផ្ទាល់ហ្នឹងគឺ10ដុល្លារតំណប់ណា10ដុល្លារមួយថ្ងៃយាយទួលមើលតែ3នាក់ទេពួកយាយមើលបៀថារ៉តហើយយាយរវល់ខ្លាំងយាយអត់សូវមានពេលទំនេរច្រើនសម្រាប់ទទួលឆរនេះអញ្ចឹងយាយទទួលតែ3នាក់ម៉ោងមួយគឺត្រូវមកជួបយាយហើយអញ្ចឹងពេលព្រឹកគឺយាយរវល់រៀបអវ៉ាន់ណារវល់ការងារយាយច្រើនអញ្ចឹងថ្ងៃខ្លះយាយចុះតាមខេត្តរៀបជំនាញផ្ទះរៀបគ្រូបាជារៀបទឹះប្រភូមិរៀបច្រើនអញ្ចឹងយាយក៏ត្រូវតែមានថ្ងៃដាក់កំណត់ថ្ងៃឲ្យច្បាស់ច្បាស់អូយតែចៅចេះតែមកមិនកើតមកហើយស្អីអត់ជួបយាយហ្នឹងនោះនិយាយនៅខេត្តនៅតែរៀបជំនាញផ្ទះរៀបគ្រូបាជាគេបាត់នៅតែរៀបប្រភូមិគេបាត់អញ្ចឹងទៅអញ្ចឹងអត់អាចអញ្ចឹងបានទៅដាក់ថ្ងៃយាយណាត់ចៅថ្ងៃណាចៅមកអាហ្នឹងព្រោះយាយរវល់ការងារយាយគឺការងារណាត់មុនណាចៅចង់ទៅផ្ទះយាយផ្ទះថ្មីលោកយាយចៅមកបានតែចៅដាក់ថ្ងៃទៅចាំយាយឲ្យមកចៅនៅកំពង់ឆ្នាំងអូចៅនៅកំពង់ឆ្នាំងនៅកំពង់ឆ្នាំនៅកំពង់ចាមអីក៏មុនមកមកច្រើនណាស់ចៅចៅយាយឆ្លាតថាដាក់តែ1មក3ដាក់តែ1មក3ដាក់3មក9មើលមក1ដល់មក5ងាយចាំបាច់ខ្យល់ម៉ាសាញ់នឹងឆ្លូវល្អអត់យាយអាយរស់នៅមួយគ្នាបានអត់ម៉ាសាញ់បើយើងនិយាយពីម៉ាសាញ់គឺធៀបភ្លើងម៉ាសាញ់ឆុងជាមួយកុលទេហើយបើយើងនិយាយពីឆ្លូវឆ្លូវឆុងជាមួយម៉ាម៉ែទេប៉ុន្តែបើសួរថានៅមួយគ្នាបានអត់មិនជាបញ្ហាអីទេចាអ្វីដែលជាបញ្ហាគឺជាធៀបម្សាញ់ធៀបភ្លើងចារៀសីអ្នកឆ្នាំម្សាញ់2022ឆុងហើយរៀងក្តៅក្រហាយច្រើនបន្ទប់ប្រដាក់ជើងលេខហើយសួរថារស់នៅមួយគ្នាបានអត់អាស្រ័យលើចៅក្តីស្រឡាញ់បេះដូងការតស៊ូការរួមរស់មួយគ្នាឲ្យតម្លៃទៅលើក្តីស្រឡាញ់ជាងឲ្យតម្លៃទៅលើលុយឲ្យតម្លៃក្តីស្រឡាញ់ខ្លាំងជាងទៅលើទ្រព្យសម្បត្តិអីចឹងអាចតស៊ូនៅមួយគ្នាបានដល់ចាស់ហើយចាក្តីស្រឡាញ់លើបេះដូងឯងចាมันអាចទិញលក់បានណាណាសូមបារម្ភលោកយាយជួយឲ្យកូនចៅជួបតែហេងហេងមានសេចក្តីសុខក្នុងគ្រួសារផុតព្រោះចាចាចាសាធុសាធុហេងហេងចាណាចាសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិបារមីស្រុកខ្មែរហ្មងព្រោះអីយាយជាមនុស្សធម្មតាមិនមានបុណ្យបារមីអីទេតែគាត់ថាយាយជួយចែករំលែកឲ្យចាគ្រប់គ្នាយាយសូមកងការមហាកសលផលបុណ្យមិនថាធ្វើបុណ្យដោយសទ្ធាធ្វើបុណ្យដោយកម្លាំងបុណ្យដោយមនោចិត្តឬក៏ធ្វើបុណ្យដោយចាការអធិដ្ឋានយាយសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិនឹងទឹកដីខ្មែរមានបារមីព្រះអង្គនងការលោកយាយម៉ៅលោកយាយពេញលោកយាយទេវយាយយ៉ាងលោកតាខ្វែងខំព្រះអង្គជីព្រះអង្គចំទូស្បារមីព្រះម៉ែធរនាងទេបដាព្រះចៅនៅទេលោកតាព្រះចៅណានៅទេវតាខាសលសូមជួយកូនចៅទាំងអស់គ្នាដែលមាននិស្ស័យជាមួយលោកយាយឆ្លងផុតគ្រោះភ័យមហន្តរាយផ្សេងៗណាចាណាចាឆ្លងផុតបញ្ហាទាំងអស់សូមអីហេងហេងទាំងអស់គ្នាណាចាណាចាឆ្នាំថ្មី2023សូមអីហេងហេងមានលាភមានជ័យសិរីមង្គលកើតមានឡើងចាមានកោដដើមានកំណត់វិជ្ជមានមានអារម្មណ៍ស្ដុកស្ដំស្រូបទាញរឿងល្អឲ្យជីវិតឆ្នាំណាក៏ដូចឆ្នាំណាចៅនឹងជួបរឿងល្អណាចាណាចាយាយអរគុណសម្រាប់ការចូលមើល live អរគុណដល់កូនចៅទាំងអស់គ្នាដែលជួយ share និងគ្រប់គ្រងដល់ការ live របស់លោកយាយ TV មិនថាមើលបៀថារ៉តមិនថាមើលជាឆ្នាំខែតួលេខអីចឹងក៏សូមឲ្យកូនចៅទាំងអស់គ្នាចាសុខចម្រើនគ្រប់គ្នាណាចាណាហេងហេងចៅជម្រាបលាបាយបាយហេងហេងចៅណាបាយបាយ